អញ្ញសមានាចេតសិក13ផាសៈវេទនាសញ្ញាចេតនាឯកកតាជីវិតន្ត្រីវិរិយៈបៃតេឆន្ទៈអកុសលចេតសិក14មោហៈអហេរិកៈអមោតកៈឧត្តចៈលោភៈតិដ្ឋិមានៈទោសៈឥស្សាមច្ឆរិយៈឧត្តចៈថេនៈមិទ្ធៈវិចិកិច្ឆាសោភណៈចេតសិក25អតោសៈតត្រមច្ឆត្តតាកាយបាសទ្ធិចិត្តបាសទ្ធិកាយលោតាកាយមុទុតាចិត្តមុទុតាកាយកម្មញ្ញតាចិត្តកម្មញ្ញតាបាគុញ្ញតាចិត្តបាគុញ្ញតាឥឡូវយើងមិនតន់ចេះប្រែអស់ហើយមែនទេនៅឯប៉ុន្តែអាចស្មានបានទេថាយើងពិបាកចិត្តរាល់ថ្ងៃក្រុមណាដែលធ្វើយើងពិបាកចិត្តទាំង3ក្រុមហ្នឹងនេះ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 ក្រុមចង្រៃអានោះហ្នឹងហើយអញ្ចឹងនៅក្នុងយើងជាបឋជនហ្នឹងអា3ក្រុមហ្នឹងនៅទាំងអស់ព្រះអរហន្តអស់ក្រុមទី3នេះអស់តានឹងតាអានេះនៅអានេះនៅបាត់តានេះទេប្រខៃណាស្របបាត់តាមក្រុមនេះហ្នឹងហើយមិនងាយទេនៅទាំងអស់បើថាជឿនៅទាំងអស់គឺប្រហែលនៅទាំងអស់ប្រហែលមានកម្លាំងខ្សោយកម្លាំងតិចអីមិនអីណាតែប្រភេទមេរោគ14ហ្នឹងនៅទាំងអស់ណាមោហៈនេះការដែលយើងអត់ដឹងសភាវៈធัวតាមសេចក្តីពិតហ្នឹងវាបាំងយើងរហូតនេះហេរិកៈមិនខ្មាស់បាបមិនខ្ពើមបាបអនតបៈមិនខ្លាចបាបឧត្តចៈរវើរវេយលោភៈជាប់ជាពៈទិដ្ឋិយល់ខុសមានអ្នកតកើងខ្លួនឬក៏ប្រៀបផ្ទឹមទោសៈខឹងភ័យរន្ធត់អីហ្នឹងឥសាចណែនមច្ឆរិយៈកំណាំងកុគ្គចៈក្តៅកហាយថៃណៈរួញរាមិទ្ធៈងងុយងុយរៀនធងងុយដេកលើចេកិឆាសង្ស័យហ្នឹងគឺថានេះយើងរៀនអញ្ចឹងយើងមើលមើលយើងមើលថាធัวនៅណាអត់ទេសិននៅក្នុងខ្លួនយើងទាំងអស់ហើយយើងទៅត្រូវកំណត់ដឹងមែនតេនហើយឆាប់ឆាប់តាមដានឃើញមែនតេនហ្នឹងគឺពួកអ14ហ្នឹងបើសិនជាយើងតាមដានមែនតេនហ្នឹងឥឡូវយើងបន្តសប្តាហ៍មុនយើងចប់ជីវិតន្ត្រីមែនទេហ្នឹងជីវិតន្ត្រីហើយជម្រាបអ្នកទស្សនាតាមផេកផងថាថ្ងៃនេះអត់បានផុស
បន្ថែមទៀតទេដោយសារសប្តាហ៍មុនយើងរៀនអត់តន់ចប់អាមុនចូលទៅក្នុងពេកយកពាក្យថា photo ហើយចុចអាល់ប៊ុមមេរៀនអភិធម្មចេតសិកទៅឃើញនៅក្នុងទាំងអស់ពេកថ្មហ្នឹងចឹងជីវិតិន្ទ្រីគឺជាប្រភេទនាមធម៌ដែលរក្សានៅសម្បយុត្តធម៌ដូចជាទឹករក្សាផ្កាចឹងណាហ្នឹងហើយជីវិតហ្នឹងដែលយើងនិយាយហ្នឹងឥឡូវថ្ងៃនេះចូលចេតសិកថ្មីមួយហៅថាមនសិការៈចេតសិកមនសិការៈពាក្យមនសិការៈហ្នឹងយើងយកទៅប្រើក្នុងសង្គមគេសំដៅទៅដល់ចិត្តស្នេហាជាតិអីចឹងណាអូមនសិការចំពោះជាតិមាតុភូមិអីចឹងទៅប៉ុន្តែក្នុងមនសិការនេះគឺជាធម្មជាតិដែលនាំសម្បយុត្តធម៌ទៅកាន់អារម្មណ៍ហ្នឹងហើយស្អីសម្បយុត្តធម៌គឺធម៌ដែលនៅជាមួយវាហ្នឹងទៅកាន់អារម្មណ៍ដែលត្រូវដឹងមានរូបសំឡេងក្លិនរសហតពៈនិងធម្មអារម្មណ៍ហ្នឹងហើយចឹងវចនថៈរបស់ពាក្យហ្នឹងករណង្ការោមនស្មង្ការោវាទៅជាមនសិការោករណង្នឹងវាមកពីពាក្យករណប្រែថាធ្វើការធ្វើឈ្មោះថាការៈការៈនឹងប្រែថាការធ្វើនឹងឯងហើយដល់ទៅមនសិការៈវាធ្វើអីធ្វើពួកចិត្តពួកសម្បយុត្តធម៌នឹងឲ្យមានមុខឈ្មោះទៅកាន់អារម្មណ៍ការធ្វើទុកក្នុងចិត្តឈ្មោះថាមនសិការៈចឹងលក្ខណៈមនសិការៈនឹងយើងច្រើនច្រឡំវាជាមួយនឹងបញ្ញាមនសិការៈនឹងមានពេលខ្លះវាដើរតួដូចដែលយើងយល់ថាបញ្ញាចឹងដោយគណៈពេលដែលមនុស្សធ្វើថ្នាំពុលដើម្បីសម្លាប់មនុស្សអញ្ចឹងមនុស្សនឹងឆ្លាតទេបានធ្វើអបសំកើតហ្នឹងប៉ុន្តែមិនមែនបញ្ញាទេមែនតួបញ្ញាទេអាហ្នឹងគឺតួមនសិការៈហ្នឹងគឺប្រកែគិតអាតួប្រកែឆ្នៃអញ្ចឹងអាតួប្រកែគិតប្រកែឆ្នៃហ្នឹងអាហ្នឹងឯងមនសិការៈហ្នឹងប៉ុន្តែបើយើងនិយាយពាក្យឆ្លាតពាក្យថាល្វាសល្វីប្រកែគិតយើងច្រឡំមួយពាក្យទៅបញ្ញាយើងរៀនតិចទៀតដឹងថាខណៈណាជាបញ្ញាខណៈណាមិនមែនជាបញ្ញាមនុស្សធ្វើបរមាណូអីមិនល្ងងណាស់ដូចថ្មៃទៅធ្វើមិនកើតបរមាណូមែនទេប៉ុន្តែខណៈធ្វើដើម្បីឲ្យស្លាប់មនុស្សក្នុងន័យថាធ្វើយ៉ាងម៉េចឲ្យអាវុធនឹងខ្លាំងវាមានឥទ្ធិពលសម្រាប់ខណៈនឹងមិនបញ្ញាទេបញ្ញាមិនបៀតបៀនសត្វលោកឯងបញ្ញាគឺជាសោភណៈធម៌ហើយបញ្ញាគេប្រែទៅជាអង់គ្លេសថា wisdom wisdom ហ្នឹងដូចវាមិនបានចែកចឹងផងឥឡូវបើពិបាកយល់តាមពាក្យហ្នឹងយល់តាមពាក្យថ្មពយល់ថាអធម្មជាតិស្តៀងបញ្ញាដែលយើងគិតថាជាលក្ខណៈបញ្ញាប៉ុន្តែមិនមែនទេវាការប្រកែគិតណាលក្ខណៈប្រកែគិតហ្នឹងជាមនសិការៈហ្នឹងកែគិតប្រកែឆ្នៃឲ្យវាចេញជានេះឲ្យវាចេញជានោះ
ចឹងហ្នឹងមនសិការៈហ្នឹងហ្នឹងឃើញមនសិការៈគឺវាធ្វើអីធ្វើឲ្យចិត្តហ្នឹងធ្វើកិច្ចការងារទៅជាស្អីមួយកំណត់ទុកក្នុងចិត្តថាជាស្អីហើយបង្កើតទៅជាស្អីអា create ស្អីស្អីស្អីហ្នឹងគឺវាមនសិការៈហ្នឹងដូចច្រើនប៉ុន្តែវាមិនមែនកើតតែម្នាក់ឯងបើវានៅក្នុងអកុសលពួកអកុសលគ្រប់គ្រងវាទៅដោយអំណាចលោភៈក៏ធ្វើឲ្យវាចេះតែគិតឆ្នៃគិតឆ្នៃគិតឆ្នៃប៉ុន្តែមានលោភៈហ្នឹងជាបច្ច័យជំរុញវាហើយបើថាក្នុងសេចក្តីល្អវិញមានបញ្ញាមានស្អីហ្នឹងជំរុញវាឲ្យទៅធ្វើសេចក្តីល្អដូចព្រះបរមពុទ្ធសាសន៍ចឹងហ្នឹងហើយតួនាទីវាខណៈធ្វើឲ្យចិត្តហ្នឹងប្រកែគិតតែប៉ុណ្្នឹងឯងគិតរឿងអីវាមិនដឹងឯងខ្លួនវាមិនដឹងឯងស្រេចទៅលើថាតើវានៅក្នុងសង្គមអីបើវានៅក្នុងសង្គមអកុសលវាឆ្នៃអារឿងអកុសលថានៅក្នុងពួកកុសលក៏វាឆ្នៃក្នុងរឿងកុសលចឹងឯងអានឹងដូចជាទីប្រឹក្សាមួយដ៏សំខាន់ដល់ថែពីយោនិសោមកវិញល្អណាបើយោនិសោមនសិការៈអានឹងគិតតាមទំនងនៃបញ្ញាមកយោនិសោមនសិការៈហ្នឹងគឺគិតមានហេតុមានផលចាណាល្អបើត្រឹមតែមនសិការៈទៅទេវាត្រឹមតែប្រកែគិតប៉ុណ្្នឹងឯងតែបើថាប្រើពាក្យថាយោនិសោមនសិការៈគឺគិតតាមទំនងបញ្ញាប៉ុនជាមនសិការៈប៉ុនជាទំនងបញ្ញាវាគិតនៅក្នុងផ្លូវត្រូវហ្នឹងហើយចឹងមើលលក្ខណៈតិចតកៈរបស់វាសារណៈលក្ខណោមានការធ្វើឲ្យសម្បយុទ្ធធម៌ត្រាច់ទៅជាលក្ខណៈណាត្រាច់ទៅកាន់អារម្មណ៍ឬបើយើងប្រែតាមពាក្យនេះថាសារណៈហ្នឹងធ្វើរលឹកដូចថាធ្វើឲ្យសម្បយុទ្ធធម៌ហ្នឹងរលឹកឬក៏ភ្ញាក់ចឹងណាព្រះសម្មានឧបការៈជួយគ្រប់តចេតសិកចឹងឯងវាខុសគ្នាតិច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 សម្បយុត្តានាំងអារាមណេសង្យោជនៈរសោមានការញ៉ាំងសម្បយុត្តធោឲ្យប្រកបក្នុងអារម្មណ៍ហ្នឹងហើយចឹងធ្វើឲ្យសម្បយុត្តធោនិងអារម្មណ៍ហ្នឹងវានៅជាប់គ្នាអារាមណាភិមុខខៃភេវៈបច្ចបឋានោមានការធ្វើឲ្យសម្បយុត្តធោតម្រង់មុខឈ្មោះទទួលនឹងអារម្មណ៍ព្រោះនៅពេលណាដែលយើងអត់ដាក់ចិត្តនៅក្នុងអីមួយឧទាហរណ៍យើងមើលអញ្ចឹងយើងអត់ដាក់ចិត្តនៅក្នុងអីមួយមិនដឹងស្អីទេឃើញព្រាលព្រាលអញ្ចឹងឯងអញ្ចឹងមនសិការៈដូចគណៈបដោតទៅលើអីមួយទៅលើអីមួយហ្នឹងឯងដូចមុខអញ្ចឹងយើងបដោតទៅលើអីអាតួបដោតទៅហ្នឹងអាហ្នឹងឯងមនសិការៈធ្វើទុកក្នុងចិត្តផ្ដិតទៅលើអីមួយឲ្យច្បាស់ហ្នឹងឯងអញ្ចឹងលក្ខណៈរបស់វាគេណាមានការធ្វើឲ្យសម្បយុត្តធោតម្រង់មុខឈ្មោះទទួលនឹងអារម្មណ៍ចឹងអារម្មណ៍វាមកច្រើនណាស់ប៉ុន្តែមិនដឹងមួយណាទេប៉ុន្តែមនសិការៈហ្នឹងវាធ្វើឲ្យផ្ដោតទៅលើស្អីមួយហ្នឹងហើយអារម្មណៈបតតឋានោមានអារម្មណ៍ជាហេតុចិត្តអញ្ចឹងបើសិនជាអារម្មណ៍ហ្នឹងមិនមានទេអត់មានរូបទេឃើញទេអត់មានសំឡេងទេឮទេហ្នឹងហើយយើងចាំឬក៏កំណត់សម្គាល់ថានិយាយថាម៉េចថាម៉េចថាម៉េចហ្នឹងអាមនសិការៈហ្នឹងវាដូចរលឹកចិត្តឲ្យគិតទៅដល់អាតួសលេងហ្នឹងថានិយាយមានន័យថាម៉េចថាម៉េចហ្នឹងអញ្ចឹងបើអត់មានសម្លេងមកទេវាអត់ដឹងមានស្អីត្រូវគិតទេរូបដូចគ្នាយ៉ាងដែរនេះស្មែខណ្ឌឲ្យនិយាយដោយវាលឿនលឿនអញ្ចឹងសិនទេមិនយល់ទៅមុខទៀតខណ្ឌទុកជាឯកសារមើលនៅពេលដែលបញ្យល់មែនទែនដល់ពេលវាសម្បយុត្តនៅពេលដែលវាធ្វើការជាមួយគ្នាវា
របៀបវាធ្វើការយ៉ាងម៉េចអានឹងបាននេះយើងរៀនគ្រឿងទេសមួយមួយ ingredients មួយមួយអានេះស្ករនេះបិលពងរៀននឹងរៀនមួយមួយអត់តាមស្លទេណាហ៎នងឯងនងឯងនេះគេលើកឧទាហរណ៍នៅក្នុងកន្លែងនេះថាដូចនៃសារថីនំសេះទៅកាន់ទិសដែលត្រូវការទៅនឹងអីគេនៃសារថីនឹងកន្លែងនឹងនៃសារថីដូចមនសិការៈនឹងរីអសម្បយុត្តធម៌ដូចជាចិត្តនិងចេតសិកតទីទៀតដែលយើងរៀនហើយនឹងដូចជាតួសេះនឹងអញ្ចឹងនឹងវិញ្ញាណនំហ្នឹងណាំទៅទឹះដៅអាទឹះដៅដែលត្រូវទៅនឹងជាអារម្មណ៍នេះមើលណានេសារថីដូចអីដូចមនសិការៈសេះដូចអីនេះដូចសម្បយុត្តធម៌នេះហ្នឹងធរិកាតជាមួយវាឲ្យទៅកាន់ទឹះដៅអញ្ចឹងអាកន្លែងទឹះដៅដែលត្រូវការនឹងជាស្អីអារម្មណ៍ហ្នឹងជាងកាយយើងអាចឆាប់យល់ដោយសារឧទាហរណ៍ឃើញធម៌ទាំងឡាយជាអនត្តាវាមានហេតុទើបកើតឡើងវាមិនរឿងយើងទេដូចសំឡេងគេជេរយើងចង់ទេប៉ិនលឺវឹបមកអានឹងវារុញទៅហ្មងមកគេជេរថាចេះតែចេះមកពេញក្បាលមែនទេក្តៅញេវអញថាមករៀនធម៌ឲ្យវាស្រួលស្រាប់យើងនោះជេរឯងឧទាហរណ៍អញ្ចឹងហ្នឹងហើយចឹងប៉ុណ្្នឹងកុំច្រើនពេកខ្លាចបែកវល់ពេញហ្នឹងទៅមួយទៀតចេតនាណាចេតនានិងមនសិការៈសេតសឹងខុសគ្នាមិនកន្លែងនេះកាន់តែលើកមកចឹងសិនទេបើគាត់ថាយើងអត់តន់មានវិជ្ជាគុណក្នុងការសង្កេតនឹងឲ្យវាដល់កម្រិតរបស់វាប៉ិនជាលើកឲ្យច្រើនទៅគេលោកយើងអាចយល់ចេតនាយើងរៀនហើយមែនទេហ្នឹងហើយនេះស្មាសរសេរលើសបាច់ដែរឡើយនេះចេតសិកទាំងពីរនេះចេតនានិងមនសិការៈមានភាពស្រដៀងគ្នាឃើញទេប៉ុន្តែមិនដូចគ្នាទេចេតនាមានទូនាទីតាក់តែងដាស់តឿនព្រោះយើងដឹងកាលមុនចេតនាដូចស្មើលើកដូចជាមេតបឬក៏ដូចជាស្អីដែលជំរុញទៅអញ្ចឹងណាហ្នឹងហើយមានទូនាទីតាក់តែងដាស់តឿនសម្បយុត្តធម៌ដែលកើតព្រមនឹងខ្លួនឲ្យធ្វើកិច្ចរបស់ខ្លួនចំណែកមនសិការៈចិត្តសឹកមានទូនាទីប្រាថ្នានំសម្បយុត្តធម៌ដែលកើតព្រមនឹងខ្លួននឹងឲ្យប្រព្រឹត្តទៅខុសគ្នាបន្តិចឃើញទេមួយគ្រាន់តែដាស់តឿនឲ្យធ្វើការងាររបស់ខ្លួនទៅមួយទៀតមិនមែនអ្នកដាស់តឿនអ្នកនាំឃើញទេប៉ុន្តែវាមិនមែនធ្វើការដាច់ពីគ្នាណាមិនមែនថាមនសិការៈហ្នឹងកើតផ្សេងរួចហើយបានចេតនាកើតផ្សេងមិនមែនទេដូចក្នុងក្រុមហ៊ុនមួយអញ្ចឹងអាមួយដូចអ្នកដើរវៃគងដាស់គេទៅធ្វើការអញ្ចឹងអាមួយទៀតដូចអ្នកបើកឡានជូនគេទៅអញ្ចឹងប៉ុន្តែធ្វើតែជាមួយគ្នាហ្នឹងឯងហ្នឹងហើយមួយគ្នាហ្នឹងយល់ទេអញ្ចឹងយល់តិចបាទសាធុអញ្ចឹងរាល់ថ្ងៃហ្នឹងជីវិតរាល់ថ្ងៃដោយខំរៀនអញ្ចឹងហ្នឹងដើម្បីបំបែកស្អីគេដើម្បីប្រយោជន៍ស្អីគេដើម្បីឲ្យដឹងថាការប្រព្រឹត្តទៅនៃនាមធម៌នៃជីវិតយើងរាល់ថ្ងៃហ្នឹងធម៌វាកើតឡើង
ហើយក៏វារលត់ទៅតាមអំណាចធម្មជាតិរបស់វានឹងវាជាបច្ច័យរបស់វាកើតហើយក៏រលត់ទៅវិញនឹងដែលយើងទាំងឡាយជាវត្ថុជនច្រឡំថាអញអ្នកប៉ាកែអញនឹងអ្នកនេះអ្នកនោះហើយក៏ឆ្លោះគ្នាទៅហើយហើយធាតុពិតតធោទាំងអស់នឹងឈប់កើតដុតចោលហើយរូបកាយនឹងមានស្អីគេនឹងអញ្ចឹងបានព្រះអង្គថាវត្ថុជនយើងនឹងគឺជាអ្នកដេកលក់យើងទាំងអស់គ្នានឹងកំពុងស្រឡាញ់នឹងកំពុងដេកលក់ហ្នឹងកំពុងស្អប់គេហ្នឹងកំពុងដេកលក់ហ្នឹងហ្នឹងកំពុងអពលជាមួយទ្រព្យសម្បត្តិកំពុងជាមួយយុសស័កពលជាមួយអំណាចពលជាមួយនឹងស្អីស្អីហ្នឹងបងថាកំពុងដេកលក់ហ្នឹងហ្នឹងមិនហៅថាត្រាស់ដឹងទេញញុំធ្លាប់យល់សពឯងអាចយល់សពយើងគិតដូចមែនតែនអញ្ចឹងមែនទេអាត្មាធ្លាប់យល់សពចេះហោះទីរោះធ្លាប់ដូចមែនតែនអញ្ចឹងណាយើងរាល់ថ្ងៃមិនគិតដូចមែនតែនអាជីវិតយើងរាល់ថ្ងៃយើងគិតដូចមែនតែនបើយើងគិតថាវិញវាដូចមែនតែនគ្រាន់បើបន្តិចបើយើងយល់ថាអាហ្នឹងមែនតែនអាហ្នឹងយល់សពមែនតែនមែនដូចអ្នកដែលមិនតន់រកការត្រាស់ដឹងឃើញពលមួយតំណែងជាមួយភាពជាស្ដេចជាមួយស្អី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 អញ្ចឹងណាដល់ពេលបានត្រាស់ដឹងទៅភញាក់ព្រឺអូអានេះដូចយសពហ្នឹងហើយដល់តែភញាក់បានដឹងថាមុនហ្នឹងយសពទេតែបើមិនតន់ភញាក់វាមិនដឹងថាហ្នឹងយសពទេអញ្ចឹងបានពេលដែលភញាក់ឃើញសច្ចធម៌ហ្នឹងព្រះអង្គប្រើពាក្យថាត្រាស់ដឹងគឺភញាក់ភញាក់ពីមុំគឺអវិជ្ជាឃើញអស្ចារ្យប៉ុន្តែឥឡូវយើងទៅត្រាស់ដឹងមិនតន់ឃើញយើងប្រៀបធៀបតែរឿងដេកលក់ទៅដឹងហ៎លក់យសពយសពថាយើងខ្លាចជាអីថាជាសិទ្ធិថាជាអ្នកបើកយន្តហោះថាអីថាទៅសពធ្វើអីក៏បានដែរមែនទេស្រួលដែរដូចមែនតែនអញ្ចឹងហ្នឹងហើយដូចមែនតែនអញ្ចឹងហ្នឹងហើយដល់ពេលភ្ញាក់ឡើងបាននឹងថាហ្នឹងយសពទេយសពត្រូវឆ្នោតពីអូនទេណ៎អឺចឹងបានព្រះអង្គយកពាក្យច្រើនណាមកបញ្យលយើងណាអានេះដូចជាសពអានេះដូចអីដូចអីឲ្យយើងគិតឲ្យយើងរៀនគិតថាអារឿងគ្រប់យ៉ាងក្នុងលោកនេះដូចជាសពអីចឹងទេតែវាទៅឲ្យទៅបាត់ទៅដូចជាសពចឹងមែនទេម្សិលមិញអីអាទិត្យមុនយើងរៀនទៅណាអស់ហើយហ្នឹងហើយបាត់អស់ហើយដូចជាសពចឹងហ្នឹងហើយអាត្មាជាសពកាយហ្នឹងអឺហើយញាតិញោមញាតិញោមអ្នកការមែនទេអាត្មាចិត្តសពឃើញការ imagine ឡើងវិញមើលអត់មានខុសគ្នាទេនៅគ្រាន់តែឃើញរូបភាពនោះដូចគ្នាមែនទេនៅយ៉ាងច្រើនលើអាត្មាត្រង់មានរូបថតទុកមើលប៉ុណ្ណឹងឯងប៉ុន្តែឲ្យមានអាធិធពិតនឹងស្អីនៅអត់មានទេគ្មានសុំបាយតន្តិចអត់មានផងព្រះអង្គថាអារម្មណ៍ដែលមកប៉ះឲ្យវាឲ្យលត់ទៅវិញប្រៀបដូចជាគូលើអាកាសអាម៉េចដែរគូលើអាកាសអត់ជាប់ទេនៅនឹងនៅតែប្រកាន់របស់យើងទេអាថ្នាំវាធ្លាក់បាត់ហើយរូបភាពហ្នឹងស្អីក៏ដោយអូដូចម្សិលមិញស្មាទៅណាទៅសមុទ្រឥឡូវលុតឈឹងអស់សមុទ្រអស់លុតចេញពីផ្នែកយើងអស់មានចាប់អីទុកអត់បានលិញអញ្ចឹងបានញោមម្នាក់គាត់បើកឡានឲ្យស្មាកណ្ដោស្រុកខ្មែរគាត់ថាគាត់ខំរាវរកក្តីញញឹមដំបងជួបប្រពន្ធគាត់រាវលែងឃើញប្រពន្ធនៅដដែល
ហើយគាត់ក៏គ្មានក្បត់ចិត្តទៅឯណាដែរតែគាត់ថាអាកន្ទុយភ្នែកដំបងណាកន្ទុយភ្នែកដំបងជួបគ្នាញឹមលាក់លៀមដូចថាអឹមអៀនអីនោះខំធ្វើវាធ្វើលេខដូចមកបាត់មកអាមិនមែនវារលេងឃើញថាវាលត់វារលត់ណាអញ្ចឹងមិនចិត្តទាំងអស់សោះស្មោះទាំងអស់ស្មោះថាចិត្តគ្មានក្បត់មួយចិត្តសុខស្មោះនៅណាថាមនុស្សចិត្តក្បត់មានណាដែលចិត្តក្បត់សុទ្ធតែស្មោះអង្ការស្មោះហ្នឹងវាកើតចឹងទៅហើយក៏វាលត់ទៅវិញដែរហើយអាចិត្តបោកហ្នឹងវាស្មោះខាងបោកវាស្មោះរបស់វាម្យ៉ាងដែរធ្វើថាខ្ញុំគឺ design មកសម្រាប់បោកអញ្ចឹងអាហ្នឹងស្មោះខាងបោកចឹងទៅញ៉ាំរៀនបន្តិចទៀតដល់ឃើញធម្មជាតិទាំងអស់យើងមិនបានត្រាស់ដឹងអីឲ្យវាដូចព្រះរហន្តក៏ដោយប៉ុន្តែយើងកាន់តែយល់អំពីគុណរបស់ព្រះរហន្តដែលលោកមានអីនៅក្នុងខ្លួនរបស់លោកហ្នឹងណាកាន់តែជ្រះថ្លាខុសពីមុនដែលយើងទៅថ្វាយបង្គំថាព្រះរហន្តព្រះសម្មាសម្ពុទ្ធយើងថ្វាយបង្គំសុំសុខឡើងមានអាហ្នឹងមានភាពអស្ចារ្យកើតឡើងវិញគឺទៅអស្ចារ្យធម៌នឹងជាធម៌ដែលបុគ្គលលះដោយបានក៏កម្រស្រាប់តែលោកលះបានអញ្ចឹងខុសគ្នាពីការអត់យល់ចឹងចេតសិកយើងរៀនមកបាន7នេះភាសាវេទនាសញ្ញាចេតនាអេកកតាជីវិតិន្ទ្រីមនសិការៈអញ្ចឹង7ហ្នឹងសំណុំពរទី1ឲ្យចាំថាហៅថាសัพពចិត្តសាធារណៈចេតសិកនេះនេះឈ្មោះ7ហ្នឹងហ្នឹងឈ្មោះវាចាំបាច់ត្រូវចាំមកគ្រប់ហ្នឹងហៅថាសัพពចិត្តសាធារណៈចេតសិកហ្នឹងហើយខាងក្រោមហ្នឹងមានណាឈ្មោះរបស់7ហ្នឹងសัพពចិត្តសាធារណៈចេតសិកហ្នឹងហើយឈ្មោះរបស់វាមាន7ហ្នឹងភាសាវេទនាសញ្ញាចេតនាអេកកតាជីវិតិន្ទ្រីមនសិការៈហ្នឹងភាសាការប៉ះទុកអារម្មណ៍វេទនាការសោយអារម្មណ៍សញ្ញាចាំអារម្មណ៍ចេតនាការធ្វើកិច្ចខ្វល់ខ្វាយឲ្យសម្រេចឬក៏ដាស់តឿនអេកកតាភាពនៃចិត្តស្ងប់ក្នុងអារម្មណ៍តែមួយណាខ្លីយ៉ាងក៏បានជីវិតិន្ទ្រីគឺធរសាសម្បយុត្តធម៌ឲ្យប្រព្រឹត្តទៅឲ្យរស់នៅមនសិការៈនេះគឺនំនំសម្បយុត្តធម៌ទៅកាន់អារម្មណ៍ហ្នឹងហើយ7ហ្នឹងហៅថាសัพពចិត្តសាធារណៈចេតសិកឥឡូវយើងសัพពៈផែថាម៉េចសัพពៈទាំងអស់សពសារពើនោះសពគ្រប់ហ្នឹងហ្នឹងហើយសัพពៈហ្នឹងគឺទាំងអស់ទាំងមូលទាំងស្រុងសัพពចិត្តៈមានន័យថាគ្រប់ចិត្តទាំងអស់ហ្នឹងហើយ
សាធារណៈប្រែទៅទូទៅមានន័យថាជាចេតសិកទូទៅដល់ចិត្តទាំងអស់ឃើញប្រែត្រឡប់មើលពីចុងមើលចេតសិកទូទៅដល់ចិត្តទាំងអស់មានន័យថាវាកើតគ្រប់ចិត្តទាំងអស់កំពិលទៅណាមកកផ្លេមកកផ្លេនោះអត់ដែលខានទេចិត្ត121ដួងដោយពឹសស្ដាឬក៏89ដោយសង្ខេបនឹងមានអានឹងសហការធ្វើនៅក្នុងនឹងជាប្រចាំជានិច្ចហើយដែលអាត្មាឲ្យឈ្មោះថាជាចេតសិកកបីស៊ីក្នុងអូហ្នឹងហើយគឺថាបើកើតនៅក្នុងអកុសលក៏វាមានជាតិជាអកុសលអញ្ចឹងវាទៅជាកក្រិចដែរហើយទោះវាធ្វើតែប៉ុណ្្នឹងប៉ុន្តែឈ្មោះថាអញ្ចឹងដែរដូចឧទាហរណ៍ថាតួស្គរទេប៉ុន្តែវាធ្លាក់ចូលទឹកប្រគន់វាមិនទៅជាទឹកកក្រិចដែរហ្នឹងហើយមិនស្គរហ្នឹងជារឿងអាក្រក់ទេប៉ុន្តែវាទៅជារបស់កក្រិចដែលហ្នឹងហើយតាមគេដែរហើយហ្នឹងហើយហើយបើវានៅជាមួយនឹងទឹកថ្លាស្អាតទៅក៏វាជាទឹកស្អាតទៅជាទឹកដែលយើងអាចហូបបានអញ្ចឹងទៅទឹកស្គរដាក់ជាមួយនំលួតទៅបានហ្មងមែនទេហ្នឹងហើយបើវានៅជាមួយវិបាកក៏វាមានជាតិជាវិបាកបើនៅជាមួយនឹងកិរិយាក៏វាជាកិរិយាហ្នឹងហើយហ្នឹងហើយហើយនៅក្នុងចិត្តញាតិញោមបានមើលមេរៀនថ្មផុសនោះខ្លះអាចិត្តនៅក្នុងពួកចក្ខុវិញ្ញាណសោតវិញ្ញាណខេនវិញ្ញាណហ្នឹងហៅថាទ្វិបញ្ចវិញ្ញាណហ្នឹងចិត្ត10ហ្នឹងមានចេតសិកតិចជាងគេគឺមានតែ7ហ្នឹងឯងចក្ខុវិញ្ញាណក៏មានតែ7ហ្នឹងសោតវិញ្ញាណក៏មានតែ7ហ្នឹងខេនវិញ្ញាណក៏មានតែ7ហ្នឹងជីវហាវិញ្ញាណក៏មានតែ7ហ្នឹងកាយវិញ្ញាណក៏មានតែ7ហ្នឹងហ្នឹងមួយផ្នែកអកុសលវិបាកមួយផ្នែកកុសលវិបាកអញ្ចឹងដល់ពេលយើងរៀនមែនទែនយើងដឹងថាតួលឺនេះមិនមែនតួខឹងទេសោតវិញ្ញាណពីព្រោះវាមានតែ7ហ្នឹងក្នុងតួលឺណានោះតួលឺរបស់យើងហ្នឹងអាគណៈលឺជាសលេងអីហ្នឹងមានតែ7ហ្នឹងមានតែភាសាវេទនាសញ្ញាចេតនាខណ្ឌវាដឹងតែសលេងតែប៉ុណ្ណឹងហើយក៏លត់ទៅឈឹងអញ្ចឹងមិនដល់លឺហើយខឹងដល់ខឹងហ្នឹងមិនមែនសោតវិញ្ញាណហ្នឹងទេនេះវាឆ្លងដល់ហតិយៈណាមកកើតតោសមូលចិត្តអញ្ចឹងអាតោសមូលចិត្តនេះគ្មានដែលដឹងឲ្យដោយផ្ទាល់ខ្លួនវាទេប៉ុន្តែវាបានពីនេះមកហ្នឹងហើយវាតពីគេមកបូកផ្សំបូកផ្សំខឹងមកព្រោះយើងអកុសលហ្នឹងភាកច្រើនគឺវាមានអារម្មណ៍ជាបញ្ញត្តិបើវាមានអារម្មណ៍ជាបរមត្តហ្នឹងมันងាយអកុសលកើតទេទោះបីជាបរមត្តខ្លះជាបច្ច័យនៃអកុសលពិតមែនប៉ុន្តែអកុសលដែលយើងរាល់ថ្ងៃហ្នឹងគឺយើងជាប់ជាមួយនឹងបញ្ញត្តិឧទាហរណ៍ស្អប់នរណាម្នាក់យើងមិនមែនឃើញដល់ចិត្តគាត់ហ្នឹងគាត់ឃើញមុខគាត់ហ្នឹងស្អប់ភ្លាមឃើញទេគឺជាប់បញ្ញត្តិរៀងក្រៅទេប៉ុន្តែយើងអាចបានគិតថាដែលទៅជាមនុស្សយ៉ាងហ្នឹងគឺអាប្រដាប់ខាងក្នុងនឹងវាទៅជាចុងហ្នឹងហើយអញ្ចឹងបានកន្លែងហ្នឹងដល់ព្រះអង្គជួនកាលព្រះអង្គមិនបាច់បរៀនច្រើនអញ្ចឹងពេកកន្លែងជាប់អាហ្នឹងចាំស្មាឲ្យអេផ isode ហ្នឹងមកទៀតពេលរយៈសូត្រនោះគណៈឃើញត្រឹមតែឃើញហើយក៏អលត់ទៅបាត់ដែរវាអត់មានណាឃើញទេគឺមានធាតឃើញមួយកើតឡើងនៅក្នុងធាតឃើញហ្នឹងរាវទៅមានស្អីគេមានភាសាវេទនាសញ្ញា
ចេតនាអេកកតាជីវិតិន្ទ្រីមនសិការរៈវិចារណារឿយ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 វាឡើងឃើញថាយើងជាអ្នកឃើញវាជាធាតុឃើញមួយដែលសារបច្ច័យវាដល់ព្រមមានរូបមកមានមនសិការៈហ្នឹងទាញរូបហ្នឹងមកក៏កាត់ការឃើញនឹងឡើងទៅរួចហើយក៏វារលត់ទៅអាតួឃើញហ្នឹងក៏វាអត់នៅអារូបហ្នឹងក៏វាអលត់អាតួឃើញហ្នឹងក៏អលត់ឃើញទេហើយយើងហត់ដោយសារចាប់យកទុកតែប្រឡែងធូរមកស្អីក៏ដោយអឡូឧទាហរណ៍គេនិយាយដើមយើងបើយើងចាប់ថាហ្នឹងទី1ថាគេចាប់យកមួយណាទី2អញឃើញទេឃើញចាប់ទេដល់ចាប់ទៅវាកើតការប្រកាន់ឡើងអញប៉ុណ្ណឹងដែរអញធ្វើខុសអីឃើញទេហត់ទេហត់ទេហត់ណានៅពេលហ្នឹងហត់ក្នុងចិត្តយើងហត់ប៉ិននៅពេលដែលយើងមាន feeling ថា let it go ចាត់ទុកថាការនិយាយហ្នឹងជាផ្កាអមផ្លូវទៅចុះឧទាហរណ៍ចឹងណាហ្នឹងឬក៏ដូចឆ្កែព្រុសតាមផ្លូវអីចឹងឧទាហរណ៍ថាឲ្យវាធ្ងន់តិចណាហ្នឹងនៅពេលគ្រាន់យើងដាក់ចឹងភ្លៀងរៀងធូរហ៎ធូរណៃអរគុណគេទៅវាគ្មានគុណអីអរគុណប៉ិនយើងថាទៅណា Thank you for spend your time spending your time អីអានឹងគេខឹងទៀតអានឹងរឿងរបស់គេប៉ិនសំខាន់ដល់យើងនិយាយដោយចិត្តអីបើយើងនិយាយដោយឌឺអីគេអានឹងបន្តភ្លើងហ្នឹងគាត់ដាក់រូបមិនដូចយើងឃើញថ្មអត់យើងឃើញចោលហ្នឹងទៅវណ្ណៈរូបទូវណ្ណៈរូបមិនមែនថ្មទេអាថ្មនេះយើងគិតទេទូវណ្ណៈរូបគ្រាន់តែជាពណ៌ឯងណាគ្រាន់តែជា visible ដូចយើងឃើញរបៀបអញ្ចឹងអត់អីទេអត់មានចូលអារម្មណ៍ទេវាជាអារម្មណ៍នឹងឯងវាជារូបអារម្មណ៍នឹងឯងប៉ុន្តែដល់យើងយល់ថាអានឹងជាថ្មអានឹងចូលបញ្ញត្តិឯងប៉ិនមិនមែនថារាល់បញ្ញត្តិឲ្យយើងកាត់អកុសលមិនមែនទេបញ្ញត្តិក៏អាចជាបច្ច័យឲ្យកើតកុសលដែរឧទាហរណ៍ថាយើងចម្រើនមេត្តាมันអាចចម្រើនចំពោះរូបអារម្មណ៍សត្វទារម្មណ៍គន្ធារមបានគឺចម្រើនចំពោះនេះនោះសត្វលោកមានទុកចិត្តយ៉ាងហ្នឹងបញ្ញត្តិប៉ុន្តែករុណាមុទិតាកើតអូញាតិញោមរៀនចេះទៅដឹងសរីរៈយន្តវាធ្វើការមិនសបាយគិតមកមែនឈួតទេណាតិចច្រឡំទៅអីណាមានន័យថាយើងដឹង the process of the body and the mindយើងដឹងដំណើរការរបស់វាដល់ចឹងទៅយើងរស់ជាម្ចាស់របស់វាចឹងមិនព្រះអង្គថាមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយកុំរស់នៅក្នុងអំណាចចិត្តចូលទុកចិត្តក្នុងអំណាចខ្លួនដែលអាចធ្វើចឹងបានវាទល់មិនវាទល់តែស្គាល់អាចិត្តហ្នឹងហ្នឹងហើយមកយៈក្រោយនេះអាត្មាដោះស្រាយវិបត្តិមនុស្សដែលកាត់ទុកខ្លាំងខ្លាំងភាកច្រើនអាត្មាអត់មានឲ្យទៅធ្វើអីឲ្យទៅទប់ចិត្តអត់អីឲ្យគាត់ឈោមើលចិត្តខ្លួនឯងឥឡូវចិត្តនឹងពុំពិបាកចិត្តមួយណាគេកំពុងចំណែនណាគេកំពុងខឹងណាគេមិនបាច់ទប់ទេខឹងទៅឲ្យវាខឹងមកខ្យល់ហើយឈោមើលវាមកអាបកាច់មិនខ្លាចចិត្តឯងហ្នឹងវាបាទចិត្តអីវាកំពុងធ្វើការយើងឲ្យវាទៅទៅហើយយើងមើលអានេះរបៀបដូចអាមនុស្សតែកាលណាយើងទប់កុំឲ្យវាយគ្នារត់តែចង់វាយចិត្តយើងចង់ថាកុំគិតកុំគិតកុំគិតនៅតែគិតដូចមនុស្សចាប់អត់ឲ្យវាយគ្នាវាចង់តែចាប់អាចចង់តែវាយចឹងប៉ិនសាឥឡូវប្រឡេងហើយវាយអញគាត់ទុកអាណាវាយអាណាអញថត់ទុកប៉ឹងទៅហ្នឹងហើយអញ្ចឹងមានម្នាក់ទៀតចាំមើលណាខុសណាត្រូវអញ្ចឹងពីរនាក់ហ្នឹងអត់ហ៊ានព្រោះខ្លាចគេប៉ឹងសតួសតិហ្នឹងជាអ្នកមើលអាណាខុសអាណាត្រូវអាណាខុសណាត្រូវអញ្ចឹងចិត្តហ្នឹងរួចមក
តែបើសិនជាយើងអត់បានយកសតិទៅឆ្លោះវាទេអាណាត្រំបានបងមឹងអាហ្នឹងយកអាហ្នឹងមកធ្វើគ្នាឯងយកអាខូចហ្នឹងមកធ្វើគ្នាឯងហងាយើងច្រឡំចឹងអោយតែរាល់ពេលយើងកាត់ទុកគឺយើងច្រឡំយកអកុសលមកធ្វើខ្លួនឯងហ្នឹងហៅថាសញ្ញាវុបលាស់ចាំខុសឬក៏ទិដ្ឋិវុបលាស់យល់ខុសយកខ្លះដែរស្មាននិយាយចឹងហ្នឹងហើយប៉ុណ្្នឹងហើយមិនយល់ទៀតណោះហ្នឹងហើយអញ្ចឹងយើងយល់ដោយបរិយ័ត្នទេណានៅពេលញាតិញោមសង្កេតរាល់ពេលរៀនសង្កេតតិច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 អាចឆេងខ្លួនយើងបានពីប្រកាន់ច្រើនទៅជាអភ័យច្រើនហើយអភ័យឲ្យគេកុំច្រឡំថាយើងអន់អត់ទេមនុស្សខ្ពង់ខ្ពស់ណែអាចអភ័យឲ្យគេបានពីមុនអាកិលេសយើងវានៅខ្លាំងពេកហ្នឹងឧទាហរណ៍យើងឆ្លោះមួយគេបើនិយាយរកគេមុនដូចអន់ណាមែនទេថោកខ្លាចអន់ខ្លាចថោកបើតែយើងចាញ់ខ្លួនឯងចាញ់ខ្លួនឯងអាកន្លែងហ្នឹងចាញ់កិលេសខ្លួនឯងដល់តលាក់វាចោលពុបធូដូចអាត្មាកាលមានពេលមួយលោកម្អងលោកចោតអាត្មាខុសថាអាត្មាទៅលួចបរហូទឹកអីអីអីមកពេលអាត្មាច្រឡោតញាវហ្មងច្រឡោតដល់ពេលអញ្ចឹងគ្រូឮទៅនាំថាអាត្មាច្រឡោតដាក់ចាស់អញ្ចឹងចុះគេចោតយើងអត់ធ្វើនោះប៉ុន្តែអញ្ចឹងយើងពិចារណាមកផ្លេទៅធ្វើឲ្យខុសមែនទៅលោកចាស់យើងទៅច្រឡោតដាក់ខ្លាំងខ្លាំងទៅថ្វាយអង្គមលោកស្រួលថ្វាយអង្គមថាសុំទោសដែលកណាច្រឡោតមិញហ្នឹងទៅថ្វាយអង្គមបាច់លោកប្រាប់ថាទៅធ្វើខ្លួនឯងប៉ុន្តែកណាក្រំទូដូចគុណថាអ្នកធ្វើឬមិនធ្វើមានតែអ្នកនោះឯងដែលដឹងតែការដឹកគុណយល់យ៉ាងម៉េចជារឿងនៃគុណនេះហ្នឹងហើយថ្វាយអង្គមលោកមកវិញអស់លីងយើងបាននិយាយហើយហ្នឹងហើយប៉ុន្តែយើងរងថ្ងៃរឿងរឿងក្នុងសង្គមយើងច្រើនណាស់អត់និយាយគ្នាប្រយោលអ្នកអប្រយោលហ្នឹងអប្រយោលហ្នឹងបរិយតាជួបមនុស្សម្នាក់និយាយប៉ុន្តែជួបមុខគ្នាអត់ជួបអ្នកក្រៅនិយាយដូចអញ្ចឹងអានឹងវាដូចយើងគូខ្សែអមួយអញ្ចឹងបើសិនតែវាចេញវាចេះហើយណាឥឡូវញាតិញោមគូរាប់ពាន់ម៉ែត្រទៅក៏វាអត់ជួបគ្នាដែរមែនទេហ្នឹងហើយតែបើដាក់មុខជួបគ្នាអហ្នឹងវាមកជួបគ្នាខ្សែហ្នឹងប៉ុន្តែមើលហងៃសង្គមយើងច្រើនតែចេះខ្វាច់គូចេះវាអត់ជុំគ្នាទេអត់ជួបគ្នាអត់និយាយគ្នាអួតប្រកែរៀងខ្លួនយ៉ាងមិនថ្មីថ្មីមានអ្នកខ្លះប្រកាសចង់ challenge មួយអាត្មាចង់ធ្វើអាត្មានឹងក្តៅចេះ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 បានអាត្មាថាបាច់ទេអាត្មានឹងវាគ្មានអីគ្មានធម៌ពលអីសម្រាប់ challenge ទេណាអាត្មានឹងវាអត់មានហ្មងណាពូនិយាយហងៃគណឲ្យគេយល់ទេបើថាគេមិនចង់យល់អាហ្នឹងធម្មតាទៅថាអាត្មាឲ្យទៅ challenge យកឈ្នះយកសញ្ញាបត្រស្អីទេគ្មានសញ្ញាបត្រឈ្នះអត់ឥឡូវយើងមើលនេះបញ្ចប់ចេតសិកទាំង7ហ្នឹងចេតសិកទាំង7នេះប្រកបជាមួយនឹងចិត្តគ្រប់ដួងណាព្រោះសភាពរបស់ចិត្តនោះកើតឡើងដើម្បីដឹងអារម្មណ៍ការដែលនឹងដឹងអារម្មណ៍បានព្រោះអញ្ចឹងដែលចិត្តនឹងដឹងស្អីបានពីព្រោះអា6ហ្នឹងអា7ហ្នឹងសំខាន់ណាហ្នឹងភាសាវេទនាសញ្ញាចេតនាឯកកតាជីវិតន្ត្រីមនសិការៈ
ហ្នឹងហើយបើចេតសិកទាំង7នេះមិនកើតទេចិត្តក៏មិនអាចកើតបានដែរទោះបីជាចិត្តហ្នឹងធំក៏ពិតមែនប៉ុន្តែយ៉ាងហោចឧទាហរណ៍ថាសមាគមមួយដើម្បីបង្កើតសមាគមនឹងបានគេត្រូវឲ្យមានសមាជិកម្នាក់យ៉ាងតិចបំផុតហ្នឹងហើយប៉ុណ្្នឹងចុះអានេះថា7ចុះប៉ុន្តែបើមែនទេមែនមានប្រធានមានលេខាមានអនុប្រធានអីចឹងទៅប្រមាណអ្នកចឹងទៅប៉ុន្តែដល់អាក្រៅពីនឹងទៀតនៅពេលបរិយខ្លួនមានអនុមានដូចថាអ្នកធ្វើការជំនួយការអីផ្សេងផ្សេងផ្សេងយើងបង្កើតទៀតទៅប៉ុន្តែ at least នឹង7ហ្នឹងហ្នឹងហើយត្រូវហើយហ្នឹងហើយអញ្ចឹងគ្រាន់តែឧទាហរណ៍ទេណាបើអូសាលីមាន5ហ៎ហ្នឹងហើយនឹង at least អញ្ចឹងចិត្តគ្រប់ដួងទាំងអស់ដើម្បីកើតឡើងបាន at least ត្រូវមានអា5ហ្នឹងកើតជា1ហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងបើយើងសិក្សាពីការចុះតេបដិសន្ធិក៏អាចច្បាស់ដែរថាចុះបដិសន្ធិចិត្តយើងដែរលើបដិសន្ធិចិត្តគឺចិត្តដែលបដិសន្ធិដំបូងក្នុងផ្ទៃម្ដាយក៏កើតដំបូងណាអាចិត្តដែលតភពនៅក្នុងផ្ទៃម្ដាយដំបូងបដិសន្ធិចិត្តមានអា7ហ្នឹងឯងមានអា7ហ្នឹងឯងបើតាមរូបមន្តយើងដឹងថាវាមាននេះគ្រប់ដួងទាំងអស់នេះគ្រប់ដួងអញ្ចឹងអាដួងកើតអាដួងស្លាប់អាដួងស្អីទាំងអស់ឲ្យតែចិត្តសុទ្ធតែមានវត្តមានអាហ្នឹងអញ្ចឹងតួចិត្តបដិសន្ធិហ្នឹងជាវិញ្ញាណខណ្ឌមែនទេអញ្ចឹងយើងចែកខណ្ឌតិចមើលនៅក្នុងនេះវាបានខណ្ឌមកខណ្ឌ5ខណ្ឌ5មានអីរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណណាខណ្ឌអញ្ចឹងចេតសិក7ហ្នឹងមានខណ្ឌមែនមែនមានខណ្ឌមែនខណ្ឌទំពលហ្នឹងមានខណ្ឌមែនអញ្ចឹងខ្លះមាន4ខ្លះមាន2ខ្លះមាន3ខ្លះអត់ដឹងខណ្ឌមែនកែលហ្នឹងហើយនៅក្នុងនេះមានខណ្ឌ3ហ្នឹងហើយដើម្បីឲ្យស្រួលគិតថ្ងៃក្រោយសួរទៅឆាប់ដឹងណារូបទាំងអស់រូប28ហ្នឹងសរុបមករូបខណ្ឌជារូបខណ្ឌវណ្ណៈរូបក៏ដោយរូបដែលយើងឃើញក៏ដោយសំឡេងក៏ដោយឲ្យទទួលរូបទាំងអស់ដីទឹកភ្លើងចលអីជាស្អីក៏ដោយជារូបខណ្ឌហើយក្រៅពីរូបខណ្ឌចិត្តណាក៏ដោយ121ដួងណាដួងណាក៏ដោយដួងណាក៏ដោយដួងណាក៏ដោយឲ្យតែឈ្មោះថាចិត្តគឺវិញ្ញាណខណ្ឌហើយបើសួរខុសពីរូបសួរខុសពីចិត្តត្រូវដឹងថានៅក្នុងខណ្ឌ3ហើយគឺសិស្សវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារៈខណ្ឌហើយមុនមកដូចឲ្យបញ្ញាខណ្ឌណាថ្មខណ្ឌឲ្យកលឹះគិតចឹងថ្មឲ្យមិនមិញថាឥឡូវថ្មសួរថ្មសួរថ្មសួរចក្ខុបសាទរូបរូប
នេះរូបក្នុងភ្នែករបស់យើងខណ្ឌអីរូបខណ្ឌជីវហាប្រសាទរូបខណ្ឌអីរូបឃើញទេសរូបទាំងអស់ស្អីក៏ដោយឲ្យតែមិនមែនជាធាតុដឹងនៅក្នុងខ្លួនយើងហ្នឹងមិនមែនជាធាតុដឹងគឺជារូបខណ្ឌហ្នឹងហើយភាសៈខណ្ឌអីភាសៈខណ្ឌអីភាសៈតួភាសៈចេតសិកភាសៈជាសង្ខារខណ្ឌហ្នឹងហើយវេទនាខណ្ឌអីវេទនាខណ្ឌជាសញ្ញាខណ្ឌអីហ្នឹងហើយច្បាស់ជាងគេអាពីរហ្នឹងហ្មងនេះចំណុចខាងដើមយើងរៀនពីបរមត្ថធម៌4មែនទេភ្លេចអស់នៅហ្នឹងហើយចិត្តបរមត្ថនេះចិត្តទាំងអស់89ឬក៏121ខណ្ឌអីអាហ្នឹងហ្នឹងហើយនឹងអា20 121ឬក៏89ហ្នឹងជាវិញ្ញាណខណ្ឌទាំងអស់ណាវិញ្ញាណខណ្ឌទាំងអស់យើងមើលគ្រុបចឹងទៅអដល់ទី3នេះរូបបរមត្ថបានដល់រូប28បើចែកជាខណ្ឌអីរូបខណ្ឌណារូបខណ្ឌហើយដល់ខណ្ឌ3ទៀតដល់នេះនៅក្នុងចេតសិកបរមត្ថនេះដកតា2ចេញឯងដកវេទនាចេតសិក1ជាវេទនាខណ្ឌសញ្ញាចេតសិក1ជាសញ្ញាខណ្ឌហើយសល់50ទៀតជាសង្ខារខណ្ឌអញ្ចឹងបើគេសួរថាតើបរមត្ថធម៌4សុទ្ធតែជាខណ្ឌឬដកអាក្រមមួយចេញហ្នឹងដកនៅពៀនចេញអញ្ចឹងបើគេសួរថាតើខណ្ឌ5បើចែកជាបរមត្ថមានប៉ុន្មានមានបរមត្ថប៉ុន្មាន3ហ្នឹងហើយខណ្ឌ5បើចែកជាបរមត្ថមានបរមត្ថ3ឃើញទេចិត្តបរមត្ថចិត្តសឹកបរមត្ថរូបបរមត្ថអញ្ចឹងទី1នេះខណ្ឌ1ទី3នេះខណ្ឌ1ទី2ខណ្ឌ3 3និង2 5នៅពៀនហៅថាខន្ធៈវិមុតខន្ធៈខរនោះជាងធោឲ្យវោស្រែកមោស្រអកតជាងតហៅថាខន្ធៈវិមុតមានន័យថារួចចាកខណ្ឌឬក៏មិនមែនខណ្ឌទេណែដល់យើងរៀនអញ្ចឹងបាទយើងមានធោនិយាយមែនទេមានធោស៊ូឯងអត់រៀនទៅសួរអីសួរចុះសួរឡើងទេញប៉ាន់តែបោកក្បាលគ្នាដូចតាតាគាត់សន្ទនាធួងកាលអាត្មាគាត់មានក៏មានកូននៅក្រោយម្នាក់មួយហើយដល់ពេលបកកើតគ្នាតឹងຫມត់មែនទែនលេងដបងមួយម្នាក់កូនណាកូននៅពីក្រោយមួយម្នាក់មួយបថាមួយដបងអូតាប៉ះឪអញដាក់ឯងហើយតាតាគាត់ជជែកធួងគ្នាជាថាធម្មសាកឆាគាត់មានយកហេតុផលអីយកមកនិយាយគាត់ដឹងថាហ្នឹងឪខ្ញុំធ្វើចឹងនឹងអីអានេះខ្ញុំរៀនតាំងពីគ្រូខ្ញុំមកអញ្ចឹងវាអានេះនិយាយក្តាប់គ្នាមិនបោកក្បាលមកប៉ាន់តែឥឡូវទាញរៀបដាក់ឲ្យទៅនឹងមកពីអីយកធួណាទៅនិយាយបើអត់ចេះ
ស៊ីឥឡូវយើងរៀនទៅដោតទៅលើធម៌យកធម៌មកនិយាយយកមកស្រាវជ្រាវមើលជីវិតយើងទៅលែងអីឥឡូវកន្លែងនេះអាត្មាអង្គុយគិតហើយគិតទៀតថាគួរយកមកសិនឬអត់ប៉ុន្តែថាគួរតែយល់មិនយល់អីយើងអង្គុយវិភាគសិនទៅថ្ងៃនឹងយល់ថ្ងៃក្រោយអាចទៅអង្គុយស្ដាប់ហ្មងទៀតអញ្ចឹងណាអាត្មាគ្រាន់តែវិភាគនៅលើនឹងនឹងសច្ចែកសัพចិត្តសាធារណៈចេតសិក7នឹងដោយន័យផ្សេងផ្សេងនឹងពាក្យថាចែកនឹងមានន័យថាគិតជាអីបើគិតជាខណ្ឌវាជាស្អីគិតជាជាតិវាជាស្អីគិតជាទ្វាទៅទ្វាប្រមាណអីចឹងណាឥឡូវសាកគិតមើលមិនយល់កុំតន់ភ័យថ្ងៃក្រោយគង់តែចេះឲ្យតែរៀនហ្នឹងឯងដោយខណ្ឌយើងនិយាយខណ្ឌ5ខណ្ឌ5ដូចជាប់មកកពីអញ្ចឹងបើយើងយល់ពេលឥឡូវយកស្អីទៅធ្វើខណ្ឌ5បើអត់ចេះបរមត្តណាខណ្ឌ5ខណ្ឌ5ដឹងស្អីឥឡូវបើចែកដោយខណ្ឌចិត្តសឹក7នឹងបានខណ្ឌប្រមាណ3បានខណ្ឌ3ឃើញទេនេះវេទនាចិត្តសឹកជាវេទនាខណ្ឌបាន1សញ្ញាចិត្តសឹកជាសញ្ញាខណ្ឌចេតសិក5ទៀតដែលនៅសល់ជាសង្ខារៈខណ្ឌអាហ្នឹងអាចយល់ខ្លះខ្លះទៅហ៎5ទៀតស្អីគេគឺផស្សៈចេតនាអេកកតាជីវតន្ត្រយ៉ាងមនសិការៈអា5ទៀតហ្នឹងជាសង្ខារៈខណ្ឌហ្នឹងហើយញាតិញោមរវល់មួយវាមើលសាក់សួរគ្នាមើលយកលេខទូរស័ព្ទគ្នាផងរៀនមួយគ្នាអាត្មាចង់ឲ្យស្គាល់គ្នាយកលេខទូរស័ព្ទគ្នាទៅ Messenger អីស្គាល់ណាទេសួរគ្នាអូឆាប់ចេះមកនិយាយមែនណាហ្នឹងហើយបើជើងកាគេថាមករៀនយើងកន្លែងទៅរៀនមិនបានសួរអាត្មាហើយចាំភាសាគ្នាឲ្យវាចេញទៅជាស្អីមិនបានហើយចាំយកមកភាសានៅនេះទៀតអាហ្នឹងហៅថាធម្មស័ព្ទបាទហ្នឹងហើយទី2ដោយជាតិជាតិអញ្ចឹងថ្មមិនតាន់បានឲ្យថាជាតិចិត្តនឹងមានប៉ុន្មានទេជាតិចិត្តមាន4ថ្មឲ្យទៅចេះចឹងចិត្តនឹងវាចិត្តនឹងមានប៉ុន្មានទេជាតិចិត្តមាន4ថ្មឲ្យទៅចេះចឹងចិត្តនឹងវាមាន4ជាតិនឹងចិត្តទាំងអស់មានចិត្តតែមួយណាចិត្តទាំងបើយើងដាក់ថាទាំង89ឬ121ហ្នឹងដល់ឥឡូវនេះបើសិនឲ្យសួរសួរថ្មភ្លាមថាវិបាកជាតិមានមិនកិរិយាជាតិមានមិនសួរភ្លាមនេះថ្មឆ្លាក់អត់តនថ្មអង្គុយគិតម្លេះដឹងហើយបើអកុសលដឹងមុនគេអកុសលមានមិនណាកុសលជាតិមានមែនមានមានមែនដួងមហាកុសល8មហាកតកុសល9 21ហើយនឹងលោកកតរកុសល4 21ដោយសង្ខេបចាប់ពុស្ដាមែនលោកកតរទាំងអស់វា40ប៉ុន្តែ20ឯងហ្នឹងហើយ
ហ្នឹងហើយ37ហ្នឹងអង្គុយគិតទៅចេញហ្នឹងគ្នារៀនគិតចេញខ្លះគ្នាសប្បាយចិត្តទេហ្នឹងហើយអវិបាកជាតិមានមែនអហេតុកវិបាក15មហាវិបាក8មហាកតវិបាក9បូកអាកាមាវិចរវិបាកសិនណាលោកយៈវិបាកទាំងអស់32ហ៎មកទៀត17 17បូក15 32ហ្នឹងហើយ32បូកនឹងអាហ្នឹង32ឬ32អោះ32 32ឬដូចមកថាឲ្យថ្មសូត្រភ្លាមសូមចេញឯងបើអង្គុយគិតចេញព្រោះ36នៅពេលដែលលោកកតរៈយើងរាប់8ជាកុសល4វិបាក4មិញយើងយកទាំង8អញ្ចឹងបានលើសអញ្ចឹងបូកសារឡើងវិញមើល21បូកនឹង12 33បូក36បូកនឹង20ត្រូវហ៎ត្រូវត្រូវណោះហ្នឹងហើយឬអញ្ចឹងនេះថែម32 32ដាក់មួយ20មកអត់ទេអាឡៃឬយើងដក4ចេញវិញ32បូកនឹង20ចូលវិញអញ្ចឹង32នឹង20 52នឹង52បានត្រូវត្រូវហើយត្រូវហ្នឹងឥឡូវយើងបូកមកអានេះគ្រប់121អត់ចាំមើលណា37បូក12 34ព្រោះអានេះអត់មានរឿអកុសលនេះអត់មានរឿប៉ុណ្ណាប៉ុណ្ណឹងអាហ្នឹងហ្នឹង27បូកនឹង12 40បូកនឹង52 101កន្លែងនេះយើងអត់តាន់រឿជាមួយនឹងអីទៀតត្រូវហ៎បូកនឹង20ទៀត121ត្រូវហ្នឹងហើយឥឡូវលោកកន្លែងឬហើយនឹងមិនឬឥឡូវនេះញាតិញោមគាត់ច្រើនឆ្ងល់ថា89ឬក៏121អញ្ចឹងរួចកន្លែងហ្នឹងឲ្យឃើញមើលបើយើងបូកយក89គឺមិនបូកយកលោកតរៈដែលជាឈានទេហ្នឹងហើយពីព្រោះលោកកតរៈឈានទាំងអស់មានមែន40ហ្នឹង40ដោយពឹសស្ដានេះវានៅចិត្តចេះចេះញាតិញោមកាន់តែងឹងក្បាលហ่ะធ្វើឲ្យស្រួលកន្លែងហ្នឹងបន្តិចមកធ្វើឲ្យស្រួលបន្តិចនេះអញ្ចឹងមគ្គ4ផល4ហ្នឹងហើយមគ្គចិត្ត4គុណនឹងឈាន5វាទៅជា20ផលចិត្ត4គុណនឹងឈាន5វាទៅជា20អញ្ចឹងត្រូវជាលោកកតរៈចិត្ត40មកដឹងថាមិនសូវយល់ទេកុំបាក់ចិត្តម៉ៃអញ្ចឹងថាកណ្ណអិចស្ត្រាឲ្យអ្នកដែលគាត់ឆ្ងល់ថាមិនក៏ពេលខ្លះ89ពេលខ្លះ101ហ្នឹងហើយអានេះខាន់ឌីនឲ្យចេះបរិយ័តតែយើងគ្មានទៅបានស្អីទេអានេះហ្នឹងហើយចេះក៏បានមិនចេះក៏បានតែស្មានមិន recommend ទេ
បើនឹងតិចទៀតត្រូវចេះដែរថាម៉េចសតតិយាវិផលហ្នឹងមានឈៀនមក5ដូចគ្នា1គុណនឹង5 1គុណនឹង5ពីបឋមទុតិយៈតតិយៈចតុត្ថបញ្ញមជ្ឈិមនឹងតែយើងសូត្រអីគឺមគ្គ4ផល4ហ្នឹងហើយហើយបូកទៅពេញ1ផងប៉ិនបើយើងមិនរៀនអញ្ចឹងវាមិនដឹងសូត្រតាមគ្នាហ្នឹងអីអីស្វៈខាតោភគវតាធម្មោព្រះបរិយត្តិតិធัวគឺបត្រៃបិដកគឺព្រះដ៏មានប្រភិយទ្រង់ត្រាស់សំដែងហើយដោយល្អធម្មោប្រណបលោកកតតរធัวមាន9ប្រការគឺមគ្គ4ផល4ហ្នឹងហើយមគ្គ4ផល4ហ្នឹងនេះតោតាបតិមគ្គសកតិគេមិមគ្គអនាគេមិមគ្គអរហតមគ្គហ្នឹងមគ្គ4ណាតោតាបតិផលសកតិគេមិផលអនាគេមិផលអរហតផលហ្នឹងផល4ឃើញទេជាគូនឹងគូគ្នាហ្នឹងហើយតាមអត្តកថាលោកថាអស់ហើយព្រះអរហន្តជាឈានលាភីនឹងអត់មានទេពួកអ្នកឈានលាភីអាចសំដែងរិទ្ធបានអាចប្រើរិទ្ធបានណាណាគីអីអាចមានបន្តាប្រកាសរដ្ឋាភិបាលពុទ្ធជនយកច្រឡំច្រឡំថាអាព្រះអរហន្តអីកាសហ្មងណាកាសសាធារណៈអេថ្ងៃក្រោយទៅរហន្តនេះមិនដឹងទេបើឥឡូវនេះធុជនចំមកបានលឺល្បីនៅស្រុកខ្មែរឡើយសព្រះរហន្តឡើយហ្នឹងហើយឥឡូវមិញដែលយើងពោលដោយជាតិមិញនោះចែកមិញតិចណាដោយខណ្ឌយើងចែកហើយដោយជាតិមានជាតិប៉ុន្មានថាឲ្យប្រយមកដោយជាតិមានជាតិមិញព្រោះជាតិមិញមាន4ប៉ុន្តែវាចែកទៅបានជាតិ3ឬក៏ជាតិ2ឬក៏ជាតិ1ឬក៏ជាតិ9យល់ទៅលើរូបមន្តយើងនិយាយមិញថាវាកើគ្រប់តែចិត្តហ្នឹងបើវាកើគ្រប់ចិត្តវាប្រកាសជាគ្រប់ជាតិអញ្ចឹងវាប្រព្រឹត្តទៅគ្រប់ជាតិទាំង4វាកើតនៅអកុសលជាតិក៏បានកកុសលជាតិក៏បានវិបាកជាតិក៏បានកិរិយាក៏បានប៉ុន្តែចែកយ៉ាងម៉េចនេះវាចែកក្នុងចិត្តម្នាក់ហ្នឹងទៅរៀនចិត្តនេះអញ្ចឹងបានថាកុំភ្លេចមើលចិត្តផងហ្នឹងហើយអាត្មានឹងចាប់ដើមធ្វើវីដេអូបន្តទៀតចាប់ពីពេលតនេទៅខ្ញុំព្រមធ្វើទៅមុខទៀតសោះចិត្តសឹក6អញ្ចឹងទាំងអស់7ប៉ុន6វាវេទនាចេញវេទនាវាច្រើនប្រភេទអញ្ចឹងអា6ហ្នឹងជាទាំង4ហ្មងគ្រប់ជាទាំង4ហ្មងអា6ណាហ្នឹងហើយ
ដល់តែនេះហើយអដល់វេទនាកន្លែងចែកលេនេះសុខវេទនាទុក្ខវេទនាអាហ្នឹងជាវិបាកជាតិកើតនៅក្នុងអហេតុកវិបាកអានោះមើលចិត្តបញ្យលវាសម្ព័ន្ធគ្នាចឹងដល់តោមនោះជាអកុសលជាតិសោមនោះនិងឧបេខាប្រព្រឹត្តទៅក្នុងជាតិទាំង4ហ្នឹងហើយម៉េចទៅទៀតនោះអាត្មាដឹងថាមិនយល់ទេគាត់ឲ្យមើលសិនទៅកុំតន់បាក់ចិត្តព្រោះហ្នឹងវាអញ្ចឹងបានដល់រៀនហើយគេយកទៅបញ្ចូលមួយចិត្តហ្នឹងហើយចិត្តហ្នឹងកើតតាមទ្វារណាវាធ្វើកិច្ចម៉េចអូកាន់តែសុខចិត្តមកអីថ្មអត់តន់បានបកកើតសំណួរឲ្យច្រើនដូចក្នុងមេរៀននោះញោមម្នាក់នៅពោធិ៍សាត់ក៏រៀនអាចធ្វើជាគ្រូបរិញ្ញាបត្រលោកបានណាគាត់ញាតញោមស្រីស្រីដូចញាតញោមអញ្ចឹងបែរសការឆេងអៀងគាត់មករៀនដំបងឡើយមកងងគាត់មិនដឹងហ្មងគាត់តាមសួរថ្មគេសើចខ្មាស់គេពេញក្នុងដំបងគាត់អត់ដឹងណាពាក្យស្អីក៏គាត់មិនដឹងពាក្យស្អីគាត់មិនដឹងដែរតែគាត់បកកែសួរងល់សួរងល់សួរញាតញោមស្រីស្រីចេះស្ដីឲ្យគាត់ដំបងណាអាចឹងសួរដែរអាចឹងសួរដែរបើយូរយូរគាត់ចេះជាងគេហ្នឹងហើយអញ្ចឹងមិនកុំខ្លាចសួរគ្នាទៅខ្មាតនេអីជួបគ្នាសួរទៅមានអីទេសួរសុកទុកផ្លែតបានហើយសួរធัวទៅសប្បាយចិត្តដោយទ្វាទ្វាហ្នឹងយើងដឹងមានទ្វា6ទ្វាភ្នែកណែកតិចច្មោះដាតកាយចិត្តអញ្ចឹងយើងអាចឆ្លើយបានថាបញ្ជីសរុបកាលបានទ្វាប៉ុន្មានទ្វាទាំង6ពោះ6ហ្នឹងវាជាទ្វាបោះចិត្តទាំងអស់ហ្នឹងហើយប៉ិនវាកើតខុសគ្នាមិនខ្មិចឥឡូវនេះចេតសិក6កើតទ្វា6ក៏បាននឹងជាទ្វារវិមុតទ្វារវិមុតមានន័យមិនខ្មិចហ្នឹងហើយផុតចាកទ្វាក្រៅទ្វាមិនកើតតាមទ្វាទេពួកដូចគណៈយើងដេកលក់ឆឹងមានចិត្តដែរតាប៉ុន្តែវាអត់មានកើតតាមភ្នែកតាមតិចតាមឬក៏ទ្វាចិត្តដែលធ្វើសកម្មភាពដដីដឹងរឿងអីអត់ដែរហីមែនទេដែលឆ្ងល់អាចិត្តក្រៅទ្វាអញ្ចឹងដប់ចុះទៅវាយសពដល់ទៅយសពហ្នឹងតាមមនោទ្វាតាមមនោទ្វាអត់តាមទ្វា5ទេតាមភ្នែកតិចចំណដាត់កាយនេះអត់ទេតែវាប្រព្រឹត្តទៅតាមមនោមនោទ្វាហ្នឹងជាសពបាទដេកលក់ឈឹងអាហ្នឹងអត់ទ្វា6ហ្នឹងអត់មានទេអត់មានទាំងអស់ក្រៅទ្វាហ្នឹងហើយអញ្ចឹងចិត្តដែលក្រៅទ្វាគឺចិត្តណាដែលធ្វើបដិសន្ធិនេះមួយដែលធ្វើប្រវាំងនេះមួយដែលធ្វើចតៈនេះមួយហ្នឹងណាក្រៅទ្វាបដិសន្ធិក៏ក្រៅទ្វាជាងយើងមានតាន់មានភ្នែកណាមើលពេលបដិសន្ធិនោះដំណាលគ្នាហ្នឹងដំណាលគ្នា at the same time ហ្នឹងដូច្នេះពេលហ្នឹងរូបដែលជាទ្វាអត់តន់មានឯអកណៈដែលបដិសន្ធិពឹបហ្នឹងអត់មានហើយតួចិត្តដែលជាទ្វានៃចិត្តឲ្យគិតហ្នឹងក៏អត់តន់មានព្រោះចិត្តហ្នឹងវាដំបងគណៈបតរទេវាអត់ដាន់មានចិត្តគិតទេអញ្ចឹងបើវាអត់មានទ្វាណាវាមកកើតទេអញ្ចឹងគឺសួរថាកើតក្នុងផ្ទៃម៉ែកើតតាមណាវាអត់មានតាមអីទេភពដូចអាភ្លើងវាភពចឹងមកវាអត់មានស្អីទេប៉ុន្តែដល់ទៅពេលនេះចែកកន្លែងវេទនាសុខទុក្ខកើតតាមកាយទ្វាក្តៅតិចតឹងរឹងអីហ្នឹងដល់តោមនោះកើតតាមទ្វា6ឃើញរូបឲ្យកើតទុក្ខក៏មានឮសលេងឲ្យកើតទុក្ខក៏មាន
អាអត់លឺអត់ឃើញអីសោះអង្គុយអង្គុយគេកោតទុកតែឯងក៏មានឃើញទេអញ្ចឹងមែនទេហ្នឹងហើយដល់តែហើយនឹងអពេខាក៏អញ្ចឹងដែរហើយនឹងទ្វេរវិមុតពីព្រោះសោមនស្សនឹងអពេខាវាអាចធ្វើពវាំងអាចធ្វើបដិសន្ធិចាចិត្តក្រៅទ្វេគឺចិត្តបដិសន្ធិចិត្តចកតៈស្លាប់ហ្នឹងហើយនឹងអាចិត្តពវាំងដូចពេលយើងដេកលក់ឈឹងអញ្ចឹងមិនមែនតែប៉ុណ្្នឹងអាពវាំងក៏ចលនៈក៏ដោយគប់ឆេតៈក៏ដោយអីសិតឲ្យតែពវាំងអត់ទូពវាំងអត់មានទ្វេណាវាកើតទេអត់ទេចឹងបានតួពវាំងហ្នឹងលោកឧបមាដូចជាខ្សែទឹកដែលអត់រលកហូរបន្តិចតិចស្រឹមស្រឹមស្ងប់អញ្ចឹងដល់ពេលអារម្មណ៍វាទៅប៉ះភពទៅដូចយើងបោះថ្មមួយដុំផឹងទឹកហ្នឹងវាក្លោនៅវាប៉ះទ្វេនឹងធ្វើសកម្មភាពគិតនេះគិតនោះហើយដឹងអញ្ចឹងអញ្ចឹងបើក្រៅពីប្រពន្ធមានណាដឹងទេមកថាគ្មានទេអញ្ចឹងបានគ្រូចិត្តវិទ្យា psychology អីដល់និយាយមួយអ្នកយល់បរមត្ថច្បាស់យត់ចេញឯងគាត់ដឹងប្រភពអត់ច្បាស់ជួនកាលនិយាយវិញ្ញាណ5ទៅជួនកាលនិយាយមានមិលថានិយាយមិនអស់ទេហ្នឹងហើយនិយាយឲ្យគាត់ខណៈទាញថាលោកនេះថាអញ្ចេះលោកនោះថាអញ្ចោះអញ្ចឹងប៉ុន្តែឲ្យច្បាស់ខ្លួនឯងច្បាស់ No No ហ្នឹងហើយ psychologist អីហ្នឹងហ្នឹងហើយអត់ស្មានស្ដាប់អស់ប្រហែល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 ក្រៅទ្វារអត់យល់ឧទាហរណ៍ដូចជាយើងតែរៀនពាក្យជួនកាលយើងគិតតែរីករាយទេណាសោមណោះប្រារីទេទេណាគុំជាប់មួយពាក្យវាជាប្រភេទរបស់វាអញ្ចឹងតែវាមិនមែនរីករាយដូចយើងឃើញដល់តែញឹមដល់សោចដល់អីអញ្ចឹងឯងឧទាហរណ៍ដូចគណៈបរិសន្ធិមហាវិបាកឌួងទី1សោមណោះសហកតាំងញាណសម្បយុតាំងអសង្ខារិកាំងមែនទេរៀននៅឃើញប្រកបដោយសោមណោះឯងថាវាជាផលរបស់មហាកុសលដែលវាជាសោមណោះនោះបាទវាផលិតមកវាជាសោមណោះដែរតួសោមណោះដែរតែវាគ្មានមត់សើចគ្មានស្អីមកសบายសើចស្ញាញស្ញាញទេអញ្ចឹងបានអ្នកជជែកធូររាល់ថ្ងៃជួនកាលយកពាក្យនឹងមកឆ្លិចគ្នាថាពាក្យនឹងសមោលខាងក្រៅទេតែសភាវៈមែនទេនោះទើបជាការពិតដែលយើងត្រូវដឹងអញ្ចឹងអញ្ចឹងសោមណោះកន្លែងហ្នឹងវាគ្រាន់តែវាមិនមែនជាតោមណោះតែប៉ុណ្្នឹងឯងហ្នឹងឯងវាមិនមែនជាតោមណោះប៉ុណ្្នឹងឯងហើយបានជាវាជាលក្ខសោសោមណោះហ្នឹងមិនមែនវារីករាយសบายចិត្តគេគណៈបដិសន្ធិហ្នឹងមិនមែនទេប៉ុន្តែដោយសារអីវាកើតឡើងដោយសារមហាកុសលសោមណោះដល់វាផលិតមកជាមហាវិបាកសោមណោះដល់ពូជរបស់វាកើតមកមនុស្សហ្នឹងមានលក្ខណៈគ្រោកគ្រាតអ្នកដែលបដិសន្ធិដោយសោមណោះហ្នឹងមានលក្ខណៈគ្រោកគ្រាតត្រូវសើចសើចត្រូវយំយំត្រូវខឹងខឹងអត់សូវចេះទប់ទេអញ្ចឹងហើយយើងចេះហូចទឹកភ្នែករាក់ម៉េះទៅបតោគ្នាម៉េចពូជគ្នាអញ្ចឹងអាពូជសោមណោះបដិសន្ធិនឹងអញ្ចឹងហ្នឹងហើយនិយាយយំញៀតយំបានភ្លេចសើចវាឡើងអញ្ចឹងហើយមនុស្សយើងមានអញ្ចឹងឯងប៉ុន្តែខ្លះមានងាយយំឯងហ្នឹងហើយហើយមនុស្សតោសច្ចរិតច្រើនបដិសន្ធិដោយសោមណោះហ្នឹងហើយត្រូវខឹងខឹងតែបើបដិសន្ធិដោយអពេខាមនុស្សហ្នឹងអត់ងាយសើចក៏អត់ងាយយំដែរសាមញ្ញធម្មតាប៉ុន្តែមិនមានន័យថាមិនមានទុកទេមានបើទុកខ្លាំងទុកលោកបៀមយូរមនុស្សចឹងហើយព្រះបរមពុទ្ធសាសន៍តែងបដិសន្ធិដោយសោមណោះហ្នឹង
មនុស្សឆ្លាតមនុស្សឆ្លាតខ្លាំងគឺដាក់សន្តិដូចសមណាស់ណាតិចតិចដឹងដឹងខ្លះខ្លះណាណារៀនពីកិច្ចរបស់វាទៅកាន់តែដឹងណាកន្លែងខ្លះលោកឧទាហរណ៍ថាវាគ្រាន់តែជាសមោលសមមណោះវាជាប់ឈ្មោះទៅសមមណោះដោយសារពូជវាជាសមមណោះហ្នឹងហើយអញ្ចឹងណាលោកឧទាហរណ៍មានពេលខ្លះឧទាហរណ៍ថាដូចសត្វស្លាប់អាតួកុសលដូចជាសត្វមែនតែនដល់ទីវិបាកដូចសមោលរបស់វាអាវាងើបទៅណាវាទៅនឹងតាមវាអញ្ចឹងប៉ិនឲ្យសមោលហ្នឹងវាសម្រេចថាវាជាស្អីខ្លួនវាអត់បានទេវាគ្រាន់តែផលណាអញ្ចឹងណាហ្នឹងហើយអញ្ចឹងតួសមមណោះដែលជាផលហ្នឹងមិនមែនទៅសាច់ស្ងៀមស្ងាញ់ទេអាតួសមមណោះសាច់ស្ងៀមស្ងាញ់ហ្នឹងគឺជាកុសលឬអកុសលតួកម្មបានវាចេញកើតតែបើវាខ្លាយជាវិបាកហើយវាគ្រាន់តែមានជាតិជាសមមណោះអញ្ចឹងទៅក៏ប៉ុន្តែវាអត់មានសកម្មភាពសោចទេអត់មានតែវាអត់ស្ូវការទុកយូរអញ្ចឹងវាគ្មានការទុកអីវាទេអាហ្នឹងតួដោផ្លាស់ញឹកណាត្រូវសោចសោចត្រូវយំយំអញ្ចឹងណាតែមិនបៀមទុកអត់និយាយអត់ទេហ្នឹងហ្នឹងបើបដិសន្ធិដោយអពេខាអាចមិនសូវមាត់ទេណាហើយបៀមបៀមបៀមទុកអឺសោមនោះដូចស្មាថាអញ្ចឹងថាបើវាកើតនៅក្នុងទ្វាជាវិបាកដូចគ្នាមានពេលខ្លះជាវិបាកដូចគ្នាប៉ឹងក្នុងនេះនិយាយមិនមែនធ្វើតែវិបាកឯងជាកុសលកសោមនោះជាលោភៈកសោមនោះជាវិបាកកសោមនោះឃើញប៉ុន្តែតួសោមនោះដែលវាចេញជាសកម្មភាពសុបាយមានរូបភាពសុបាយហ្នឹងគឺសោមនោះដែលជាបច្ច័យនៃរូបហៅថាជាចិត្តញ៉ាំងរូបឲ្យកើតអារូបដែលឃើញញញឹមអីហ្នឹងហៅថាចិត្តតច្ចរូបគឺកើតពីសោមនោះជាបច្ច័យអញ្ចឹងអាហ្នឹងកើតក្នុងទ្វាក្នុងទ្វាហ្នឹងមានវិបាកខ្លះទៀតក៏វាមិនមែនជាតួចិត្តញ៉ាំងរូបហ្នឹងឲ្យកម្រើកសោចអីទេដូចជាវាគណៈពេលដែលវាធ្វើសន្តិរណកិច្ចវាមានអាយុខ្លីពេកវាមិនតន់សម្រាប់ជារឿងអីបានជាសោមនោះតួវាជាសោមនោះព្រោះមិនមែនជាអពេខានឹងតោមនោះពេលហ្នឹងឯងវាជាសោមនោះប៉ុន្តែมันអាចញ៉ាំងមុខញ៉ាំងមាត់អីឲ្យសើចឡើងកើតដែរព្រោះវាមានរយៈកាលខ្លីពេកឧទាហរណ៍ម៉ាស៊ីនឆេះតែមួយភឹងអញ្ចឹងมันអាចបង្កើតភ្លើងបានទេតោវាទួងច្រើនជុំទៅបានវាអាចបង្កើតភ្លើងបានយល់ទេប៉ុន្តែវានៅជា energy ដដែលវានៅទីថាមពលដដែលក៏ប៉ុន្តែដោយសារវាតិចពេកហ្នឹងឯងវាតិចពេកអត់អាចបង្កើតជាធម្មពលភ្លើងបានទេនឹងអត់មានកម្លាំងទេអោដល់អសោមនោះនៅគណៈដេកលក់ដោយបដិសន្ធិដោយសោមនោះអញ្ចឹងគណៈដែលវាដេកលក់ឈឹងហ្នឹងសោមនោះរហូតសោមនោះរហូតប៉ុន្តែសោមនោះមានកម្លាំងខ្សោយដូចម៉ាស៊ីនកម្រងទីអញ្ចឹងម៉ាស៊ីនកម្រងទីយើងចាប់ដាក់ភ្លើងឲ្យវាអត់ភ្លឺទេខឹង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 អត់ភ្លឺទេភ្លើងនោះអត់ភ្លឺទេវាឡើងអត់ដល់ឃើញទេប៉ុន្តែសួរថាតើអាមួយខឹងមួយខឹងមានធម្មពលទេមានតែវាខ្សោយពេកដល់តឡើងងោងងោងភ្លឺមកអាងោងហ្នឹងវាឈប់នៅកន្លែងក្រងទីឈប់នៅកន្លែងក្រៅទ្វាវាចូលក្នុងទ្វាវិញយល់ទេហ្នឹងហើយហ្នឹងហើយអ
បានមានគ្នាចេះធួច្រើនតិចសប្បាយចិត្តណាមែនទេមិនសូវអបសុកហ្នឹងហើយហ្នឹងហើយធម្មៈសប្បាយគឺព្រះអង្គថាធម្មៈសប្បាយសប្បាយរបស់អ្នកប្រព្រឹត្តធម៌អ្នកនេះនឹងមាន10មានកថាជាទីសប្បាយគឺការនិយាយជាទីសប្បាយគឺយកធម៌យកអីយកមកវិភាគនឹងជីវិតរបស់យើងហ្នឹងណាឥឡូវញាតិញោមស្ដាប់អាត្មាអញ្ចឹងមានទុក្ខណាគេឃើញឃ្លាឃើញចិត្តយើងឃ្លាឃើញតែដំណើររបស់ធម៌ហ្នឹងហើយប៉ុន្តែមិនបានន័យថាឈប់ខឹងទេណាវាភ្លេចសិនណាហ្នឹងហើយបើហ្នឹងក៏សន្សំដែរខណៈពេលយើងគិតហ្នឹងវាសន្សំរឿងល្អវាសន្សំហ្នឹងហើយពីព្រោះអីចិត្តយើងមិនក៏ប្រកែខឹងគេមិនប្រកែអន់ចិត្តម៉េះព្រោះហ្នឹងវាសន្សំយូរហើយវាថ្នឹកខាងហ្នឹងអីអាថ្នឹកខាងគិតរឿងអញ្ចឹងវាអត់សូវមានមិនសូវមានទេញាតិញោមស្មាតដឹងតែមិនសូវបានអង្គុយរៀនអញ្ចឹងទេសង្ខារទៅលើកទី1ផងហ្នឹងហ្នឹងហើយបាទអទៅទៀតនេះខណៈរៀនហើយស្មាគិតថាពេលហ្នឹងស្មាបញ្យលពេលហ្នឹងឯងយើងមិនតន់យល់ទេមែនទេណាចាំមើលយើងរៀនទៅចប់ចេតសិកពេលសម្ពយុទ្ធធរទៅបើកវីដេអូហ្នឹងមើលអាចយល់ហ្នឹងអាចមកយល់អាហ្នឹងវិញបាទព្រោះយើងកលែកមកអាក្រោយហ្នឹងទី4ដោយអារម្មណ៍ដារំចង់បានន័យថាតើចេតសិក6ហ្នឹងដឹងអារម្មណ៍បានប៉ុន្មានមានន័យអញ្ចឹងដឹងរឿងបានប៉ុន្មានរឿងដែលត្រូវដឹងមាន6មានរូបវេទនាសញ្ញាអឺមែនរូបសំឡេងក្លិនរសផលថាពៈធម្មារម្មណ៍ហ្នឹងហើយក្នុងលោកនេះមកពិភពលោកដើរទៅដល់ណាអត់លើសអាហ្នឹងឯងតែ6ហ្នឹងអញ្ចឹងអា6ហ្នឹងដឹងបានទាំង5 6ហ្នឹង11ដឹងបានទាំង6មិនញញឹមឆ្ងល់វាកន្លែងវេទនាទេព្រោះវេទនាវាចែកជា5មែនទេសុខវេទនាទុក្ខវេទនាទោមនស្សវេទនាអុបេខាវេទនាអុបេខាវេទនាឬក៏អតុកមសុខវេទនាតែចេតសិក6ទៀតនោះវាអត់ចែកទេវាមិនអញ្ចឹងទៅកើតណាទៅអញ្ចឹងនេះប៉ុន្តែវេទនាវាចែកបើសុខតាមកាយនេះជាសុខវេទនាហ្នឹងហើយបើឈឺវៃមកផាំងទៅឈឺនេះជាទុក្ខវេទនាតាមផ្លូវកាយហើយដល់ទោមនស្សវេទនានេះបាក់ចិត្តមិនពាក់ព័ន្ធនឹងកាយទេបាក់ចិត្តទើសចិត្តឃើញទេហើយដល់ទៅសោមនស្សវារីករាយផ្លូវចិត្តមិនមែនរីករាយផ្លូវកាយទេពេលយើងអញ្ញឹមហ្នឹងមិនមែនកាយអ្នករីករាយចិត្តវារីករាយប៉ុន្តែវាវិជាកាយមកទេណាហើយដល់អុបេខាដឹងអារម្មណ៍បាន6ហ្នឹងយើងរៀននៅក្នុងចិត្តដឹងចក្ខុវិញ្ញាណប្រកបដោយបេខាសោតវិញ្ញាណឧបេខាធានវិញ្ញាណហ្នឹងហើយ5ដោយភូមិភូមិភពជាទីកើតហ្នឹងមានភពទាំងអស់មានភូមិទាំងអស់មាន31មិនក៏ពេលហ្នឹងនិយាយតែ30នៅក្នុងអសញ្ញ័យសត្វហ្នឹងអត់មានចិត្តទេអត់មានចេតសិកអត់មានចិត្តទេមានតែរូបសុទ្ធអញ្ចឹងដកអាហ្នឹងមួយចេញបាននៅតែ30ណាតដែលហ្នឹងឲ្យប្របាក់ជាងគេតែអាវេទនាហ្នឹងសុខទុក្ខទោមនស្សនៅក្នុងកាមភូមិឃើញទេ
ក្នុងកម្មភូមិកម្មភូមិមានមែន11អបាយភូមិ4រូបប្រែតដេរិឆានសូរកាយដេរិឆានហើយមនុស្សមួយទៀត5ទេវតា6ហើយ6ហ្នឹងគឺអឺចាតមហាតាវតឹងយាមាដោះសិតនៅមានរដីបរណមិតវសវតេហ្នឹងហើយ11ហ្នឹងវេទនា3ប្រព្រឹត្តទៅបាននេះសុខទុក្ខតោមនោះជាកាមភូមិជាកាមភូមិកើតក្នុងភូមិ11ហ្នឹងហើយដោះសោមនោះសោមនោះជាកាមភូមិរូបភូមិនិងលោកុត្រៈភូមិហ្នឹងហើយកើតក្នុងភូមិ30អបេខាជាភូមិទាំង4នៅក្នុងកើតនៅក្នុងភូមិចុះហេតុអីអាកាមភូមិ11នឹងអត់មានសោមនោះនេះមើលតទៅទៀតនេះសោមនោះកើតក្នុងកាមភូមិរូបភូមិនេះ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 កាមភូមិកាមមុនហ្នឹងហើយហ្នឹងប៉ុន្តែដោយសារអីដោយសារនិយាយពីអតីតមុននេះសុខទុក្ខរត់បានត្រឹម11ឯងដល់សោមនោះរត់តាំងពីនឹងរហូតដល់ព្រំហ្នឹងយល់ហ្នឹងដល់លោកុត្រៈអើមិនតាន់យល់មកទៅទៀតហ្នឹងប៉ិនយល់ខ្លះហ៎ហ្នឹងហ្នឹងដោយវត្ថុរៀនចប់មវៈគិតវាម្ដងរៀនចប់មវៈគិតអានឹងម្ដងយូរយូរទៅហ្នឹងហ៎ហ្នឹងហ៎ហ្នឹងហ៎ព្រោះចប់ចាំមើលដល់ចប់អា6ហ្នឹងទៀតគិតអានឹងហ្មងទៀតយូរយូរដដែលដដែលហ្នឹងហើយញាតិញោមស្ដាប់អាត្មាមើលទៅដូចចេះណាស់អញ្ចឹងតាមពិតចេះបន្តិចហ៎គាត់ចេះក្បួនមានបន្តិចហ៎ពេលញាតិញោមទៅមុខទៅបានមើលមកអាត្មាចំឯងស្មាចេះច្រើនបន្តិចសោះបាទតែ6ដោយវត្ថុអញ្ចឹងវត្ថុយល់ថាវត្ថុសិនវត្ថុបើយើងនិយាយពីទៀនវិញអាបច្ឆេះវិញហ្នឹងគឺវត្ថុអានដាតភ្លើងហ្នឹងដូចចិត្តចិត្តសឹកអញ្ចឹងវត្ថុមានន័យថាវត្ថុជាទីអាស្រ័យរបស់វិញ្ញាណអញ្ចឹងណាវត្ថុណាដែលជាទីអាស្រ័យរបស់វិញ្ញាណវត្ថុហ្នឹងឯងហៅថាវត្ថុក្នុងទីនេះដូចជាចក្ខុវត្ថុភ្នែកហ្នឹងជាវត្ថុហ្នឹងហើយគឺវត្ថុជាទីកើតនៃចក្ខុវិញញាណអាវិញ្ញាណរបស់យើងសម្រាប់ឃើញនឹងវាមកអាស្រ័យនឹងភ្នែកហ្នឹងអឺព្រះអង្គឧទាហរណ៍ថាអឺដូចតាមទ្វារហ្នឹងព្រះអង្គលើកចេះព្រោះមានវិខមួយអង្គយល់ថាមានអាវិញ្ញាណហ្នឹងវារត់ចេញពីកាយទៅកើតទៀតអញ្ចឹងណាព្រះអង្គថាមិនក៏ពោលមូលប្រកាច់តថាគតមានដែរនិយាយអញ្ចឹងណាព្រះអង្គថាក្រែងតថាគតនិយាយតធោទាំងឡាយកើតពីបច្ច័យមានបច្ច័យដល់ព្រមបាត់វាកើឡើងដូចសលេងអញ្ចឹងព្រោះវាមិនប៉ះគ្នាទេវាមិនកើតទេមានតេស្រាប់សលេងចេញពីបាតដៃនឹងវីវទៅអញ្ចឹងអត់ទេភ្លើងអញ្ចឹងដែរវាទល់ថាដូចក្បាលញញួរវាប៉ះនឹងដាច់ផាំងទៅចេញភ្លើងព្រាកមានតេចេញភ្លើងទេសំបីតាអីដល់អាកាសផ្លេកបតោក៏វាមានហេតុរបស់វាដែរវាទល់ខ្ចូលវាតបាញ់ខ្លាំងទៅវាបុកគ្នាទៅហ្នឹងវាចេញមានតេចេញអត់ទេអត់អាចទេចឹងបានព្រះអង្គថាហើយអាធោហ្នឹងអញ្ចឹងដែរឧទាហរណ៍ថាអឺឧបមាដូចភ្លើងព្រះអង្គថាបើភ្លើងវាឆេះពីអស់គេថាភ្លើងអស់មិនអញ្ចឹងហ៎ភ្លើងឆេះពីអង្កាមហៅថាភ្លើងអង្កាម
ឆេះពីអញ្ច្រាំងស្រូវគេថាភ្លើងអញ្ច្រាំងឆេះពីព្រៃគេថាភ្លើងព្រៃនិយាយភ្លើងព្រៃនៅកូរ៉េខាងខាងត្បូងហ្នឹងហៅថាភ្ជុះភ្លើងនៅឆេះដល់ទីក្រុងឆេះខ្លាំងមែនតើប៉ុន្តែគេសង្គ្រោះលឿនស្លាប់តែម្នាក់ទេអើឆេះផ្ទះឆេះអីអស់ច្រើនផ្ទុះម៉ាស៊ីនធំធំអស់ប្រហែលអាឥឡូវនឹងសិនហ่าដល់ភ្លើងឆេះពីអាចកោគេថាភ្លើងអាចកោដែលដុតភ្លើងអាចកោឯងមិនមែនដុតអ້ອຍកោអត់ដឹងសោះនេះភ្លើងអាចកោថាភ្លើងដុតអ້ອຍកោចឹងអត់ធ្លាប់ចាំកោណែហ្នឹងហើយនៅស្រុកស្រែបើសេះបើខេតព្រៃវែងវិញមានព្រៃណាគោជុះមកមិនតាន់នាំនេះរើសអស់ហើយបើនៅដំដាំបាយអូឆ្ងាញ់តាអត់មានក្លិនអាក្រក់ណាអត់មានទេរវិស្ងួតដល់ពេលវាស្ងួតហ្នឹងហើយហើយងុំល្អទៀតហ្នឹងហ្នឹងអត់អីទេភ្លើងហ្នឹងហ្នឹងហើយចាំមកទៅនឌីអីហ្នឹងអញ្ចឹងអញ្ចឹងផ្ទះគេណារើសយកមកទៅលុញលុញជាមួយច្បាំងជាមួយស្អីចឹងទៅគេបិទនៅអញ្ចឹងអញ្ចឹងផ្ទះគេស្ងួតទៅគេយកទៅដុតហើយអាត្មាពីក្មេងជួនកាលដើររើសអាចកោដែរហ្នឹងនឹងនំបញ្ចុកអីហ្នឹងមានអីដុតដាក់ក្នុងខ្លាំងអាប៉ិនវាយើងដុតដល់ជីកបានវាងុំល្អហ្នឹងអាជីកដីជីកដីដាក់អូងុំល្អណាស់ហ្នឹងបើយើងដុតកណ្ដាលវាដូចអស់វាអាចអត់ហ្នឹងហើយហើយដល់ហើយបានព្រះអង្គប្រៀបមកវិញថាយ៉ាងណាមិញវិញ្ញាណហើយរូបហ្នឹងអញ្ចឹងវិញ្ញាណណាអាស្រ័យនឹងភ្នែកហៅថាចក្ខុវិញ្ញាណឃើញទេដោយសារចក្ខុប្រែថាភ្នែកបើយើងប្រែជាខ្មែរថាការដឹងតាមភ្នែកការដឹងអាស្រ័យភ្នែកនឹងយើងនៃជាខ្មែរអាស្រ័យភ្នែកទៅដឹងបានធម្មជាតិណាអាស្រ័យភ្នែកទៅដឹងបានធម្មជាតិហ្នឹងហៅថាចក្ខុវិញ្ញាណឃើញទេវិញ្ញាណណាអាស្រ័យនឹងចក្ខុទៅកើតឡើងវិញ្ញាណហ្នឹងហៅថាចក្ខុវិញ្ញាណវិញ្ញាណណាអាស្រ័យនឹងតិចទៅកើតឡើងបានអាស្រ័យនឹងសោតៈទៅកើតឡើងបានហៅថាសោតៈវិញញាណវិញ្ញាណណាអាស្រ័យនឹងខៀនអ្នកគឺជាមោះនេះទៅកើតឡើងបានហៅថាខៀនអ្នកវិញញាណវិញ្ញាណណាអាស្រ័យនឹងជីវហាទៅកើតឡើងបានហៅថាជីវហាដូចយើងហៅភ្លើងណាអាស្រ័យនឹងបច្ឆេះចង្កៀងទៅឆេះបានហៅថាភ្លើងចង្កៀងនឹងភ្លើងបរិយភ្លើងអស់ភ្លើងចង្កៀងភ្លើងម៉ាំងសុងភ្លើងអកិសនីភ្លើងអីភ្លើងទៅវាឆេះពីអីគេហៅមួយអាហ្នឹងនឹងភ្លើងអាចកោអីចឹងហ្នឹងហ่าអញ្ចឹងវត្ថុហ្នឹងមានប្រមាណវត្ថុចក្ខុវត្ថុសោតវត្ថុខានវត្ថុជីវហាវត្ថុកាយវត្ថុហតយវត្ថុបេះដូងហ្នឹងហ่าឃើញទេវត្ថុ6ហ្នឹងជាទីអាស្រ័យរបស់ចិត្តណាអត់អា6ហ្នឹងចិត្តអត់កើតឡើងបានទេដូចជាគៀងអញ្ចឹងអត់មានបច្ឆេះជាគៀងហ្នឹងភ្លើងមិនអាចឆេះបានទេហ្នឹងហើយអញ្ចឹងចេតសិក6ហ្នឹងអាស្រ័យវត្ថុទាំង5មួយខុសគ្នាត្រង់តែកន្លែងវេទនាសោកទុក្ខវាអាស្រ័យកាយវត្តថុហើយដល់តោមនោសោមនោកើតត្រង់ហតយវត្ថុឧបេក្ខាហ្នឹងហើយឧបេក្ខាកើតបានវត្ថុ5វាកាយវត្តថុអញ្ចឹងឧបេក្ខាមិនអាចកើតនឹងកាយវត្ថុបានទេព្រោះកាយវត្ថុកើតបានតែសោកហើយនឹងទុក្ខហ្នឹងហ្នឹងហើយនឹងឃើញវាមានកន្លែងស្រួលយល់តិចតិចហ្នឹងមានពលឺខ្លះខ្លះ7ដោយហេតុ
ហេតុនេះយើងអត់តន់បានរៀនតួហេតុមាន6បើយើងស្គាល់ថាតួហេតុជាស្អីវាមានពាក្យហេតុវាមានពាក្យអ្នកហេតុវាមានពាក្យអហេតុកៈហ្នឹងហើយតួហេតុមាន6គឺលោភៈហេតុទោសៈហេតុមោហៈហេតុលោភៈទោសៈមោហៈនិយាយដល់គ្នាហ្នឹងផ្នែកអកុសលផ្នែកល្អអលោភៈអទោសៈអមោហៈឬបញ្ញាអញ្ចឹងតួ6ហ្នឹងជាតួហេតុអញ្ចឹងអា6នេះជាតួហេតុហ្នឹងអត់អត់ទេវាអត់មានលោភអត់មានខឹងអត់មានស្អប់អីទេអា6ហ្នឹងអញ្ចឹងហើយបានវាជាឈ្មោះអ្នកហេតុមានន័យថាមិនមែនហេតុទេហ្នឹងហើយគឺអ្នកហេតុហ៎ដល់តែអហេតុកៈមានន័យផ្សេងពីអ្នកហេតុឥឡូវថ្មលើកឧទាហរណ៍ញាតិញោមច្រឡំអ្នកហេតុនៅនឹងអហេតុកៈភាគច្រើនណាអហេតុកៈដល់ទៅអ្នកហេតុណាខុសគ្នាអញ្ចឹងហើយជិះមើលអាត្មាបយលបយលដឹងតែយល់ហ្មងទនីថាស្អីជាតួហេតុហើយយើងនឹងយល់ពាក្យថាអហេតុកៈឬក៏អ្នកហេតុអញ្ចឹងបើសួរថាតើធัวជាតួហេតុមានម៉េច6អលោភៈអទោសៈអមោហៈនឹងអានឹងអា3នេះវាជាហេតុនៃធម៌ល្អនឹងហេតុនៃកុសលឬក៏ហេតុនៃកិរិយាហេតុនៃវិបាកហេតុនៃជាតិ3នឹងហេតុផ្នែកល្អអា3នេះអា3នេះហេតុផ្នែកអាក្រក់តែម្យ៉ាងលោភៈទោសៈមោហៈលោភៈទោសៈមោហៈយើងអាចនិយាយបានថាជាឫសគល់នៃអកុសលចឹងបានប្រើពាក្យថាលោភៈមូលហ្នឹងហើយលោភៈមូលចិត្តចិត្តដែលមានលោភៈជាមូលនេះឥឡូវឧទាហរណ៍ដូចចិត្តមួយដួងនេះញាតិខ្ញុំអាចហៅចិត្តនេះហៅថាជាទោសៈមូលចិត្តមោហៈមូលចិត្តឬក៏ជាលោភៈមូលចិត្តចិត្តមួយដួងនេះនេះឃើញវត្តមានទោសៈហ្នឹងឯងអញ្ចឹងនៅពេលដែលមានវត្តមានទោសៈក្នុងហ្នឹងចិត្តហ្នឹងគេហៅថាទោសៈមូលាចិត្តមានន័យថាចិត្តមានទោសៈជាមូលជាឫសគល់ហ្នឹងហើយមិនទោសៈចិត្តទេគឺទោសៈមូលាចិត្តហ្នឹងហើយឥឡូវមិនដឹងយល់នៅឯណាកន្លែងអ្នកហេតុនិងអហេតុកៈនេះយល់នៅនៅឯហេតុអហេតុកៈប្រែថាម៉េចមិនមានហេតុណាមួយប្រកបជាមួយឥឡូវអាត្មាដកឧទាហរណ៍ផ្សេងទៀតបានញាតិញោមយល់អញ្ចឹងនេះអត់មានអត់មានអត់មានភាសាវេទនាសញ្ញា1 2 3 4 5 6 7នេះ7នេះនៅក្នុងនេះមានអីភាសាវេទនាសញ្ញាចេតនាឯកកតាជីវិតិន្ទ្រីមនសិការៈតើមានហេតុណាមួយនៅក្នុងនឹងអត់ព្រោះហេតុដូច្នោះហើយអាចិតនឹងហៅថាអហេតុកចិត្តវាអត់មានតួហេតុណាមួយកើតជាមួយវាប៉ិនមិនមែនបានន័យថាមិនមានហេតុបច្ច័យផ្សេងទេមិនមែនបានន័យថាវាកើតឯងអត់មានបច្ច័យអត់មានស្អីទេគឺវាអត់មានអាហេតុណាមួយទាំង6នេះកើតជាមួយបានជាហៅថាអហេតុកៈចិត្ត
ហេតុនៃសេចក្តីល្អក៏មិនមានហេតុនៃសេចក្តីអាក្រក់ក៏អត់មានដល់អត់មានវត្តមានអាតួហេតុ6នោះចិត្តណាក៏ដោយមិនបាច់តែចាក់ខោវិញ្ញាណសោតវិញ្ញាណក៏ដោយខេនវិញ្ញាណក៏ដោយឲ្យតែមើលទៅនៅក្នុងនឹងអត់មានតួចេតសិកជាអង្គហេតុ6នោះចិត្តនឹងឯងហៅថាអហេតុកចិត្តយល់ទេយល់តិចតិចទេយល់តិចតិចទេហ្នឹងហើយហោចិត្តណាក៏ដោយបើហេតុកចិត្តនេះវាគូជាមួយសហេតុកចិត្តមួយទៀតភ្លេចនេះសេកណដោពីអតុសៈទៅណាឥឡូវនេះហ្នឹងហើយសេមកគេផ្ទុយគ្នាឥឡូវយើងមើលជួរលើសិនកំតន់និយាយតួក្រមណានិយាយពីជួរលើសិនអហេតុកចិត្តមានន័យថាចិត្តមិនមានហេតុណាមួយប្រកបជាមួយវាវាផ្ទុយនឹងសហេតុកៈដល់សហេតុកៈជាចិត្តដែលមានហេតុណាមួយកើតមួយវានេះអានេះសហេតុកៈដោយសារអីវាមានមោហៈវាមានទោសៈនៅក្នុងនឹងអញ្ចឹងចិត្តដែលមានតួហេតុណាមួយកើតនៅក្នុងនឹងចិត្តហ្នឹងហៅថាសហេតុកៈចិត្តណាជាកុសលចិត្តក៏ដោយជាអកុសលចិត្តក៏ដោយមានមួយណាក៏ដោយឲ្យតែមានវត្តមានវានឹងទាំង6នឹងណាមួយប៉ុន្តែត្រូវដឹងថាយ៉ាងច្រើនមានម្ដងតែ3ឯងក្នុងចិត្ត1នេះអា3នេះអាចកើតរួមគ្នាបានហើយមានពេលខ្លះវាកើតតែ2នេះទេបើក្រោមនេះអាចមានពេលខ្លះកើតតែ1មានពេលខ្លះកើត2អត់ឡើងដល់3អានោះតិចទៀតបានយល់ប៉ុនកំប្រួយបន្តិចទៀតយល់ហ៎សុំអត់ថតខាងបន្តិចវិញថយបន្តិចណានៅក្នុងចិត្តហ្នឹងមានចេតសិក7ហ្នឹងហើយប៉ុន្តែជាអហេតុកចិត្តមិនមែនមកពីវាអត់កើតរួមជាមួយចិត្តទេបងក្រៅយូរនេះប៉ុន្តែជាអហេតុកចិត្តអត់មានអាអញ្ចឹងបានថាត្រូវយល់ថាតើស្អីជាហេតុបច្ច័យសិននៅក្នុងគម្ពីរបឋមមិនហេតុបច្ច័យអារម្មណបច្ច័យអធិបតបច្ច័យហ្នឹងអញ្ចឹងត្រូវយល់ថាស្អីជាតួហេតុតួហេតុមាន6នេះហេតុបច្ច័យមិនមែនហេតុបច្ច័យណាមិនមែនហេតុនេះនាំឲ្យនេះកើតហេតុនេះនាំឲ្យនេះកើតមិនមែនសំដៅដល់អាហ្នឹងទេគឺហេតុនៃកុសលហេតុនៃកុសលឬអកុសលហេតុនេះទេហេតុដែលជាឫសគល់នៃកុសលឬក៏អកុសលមិននិយាយដល់តួបច្ច័យទូទៅឯងអញ្ចឹងបើវត្តមាននៃតួហេតុ6នេះមិនមាននៅក្នុងចិត្តណាចិត្តនោះហៅនោះឯងហៅថាអហេតុកចិត្តគណប្រែថាចិត្តដែលមិនមានតួហេតុណាមួយទាំង6ណាមួយនឹងកើតជាមួយវាតែប៉ុណ្្នឹងឯងតែបើចិត្តណាមានវានៅក្នុងនឹងហៅថាសហេតុកចិត្តយល់ទេចឹងអញ្ចឹងបានជានៅក្នុងអហេតុកចិត្តកន្លែងផ្សំម្នាស់ទៅរហូតដល់ពេលខាចុងក្រោយនឹងថែមពាក្យថាអហេតុកកុសលវិបាកចិត្តតាំងដើម្បីអីព្រោះទៅមុខទៅដល់មហាវិបាកវាមានសហេតុកបើផ្នែកអកុសលវិបាកមិនបាច់ដាក់ឯងពេលខាមិនបាច់ដាក់ពីព្រោះវាអត់មានគូឯងអកុសលសិតអហេតុកទាំងអស់អកុសលវិបាកហ្នឹងអានេះនេះនេះយល់ពាក្យពីលើហ្នឹងសហេតុកអហេតុកជាចិត្តមិនមានហេតុណាមួយកើតជាមួយវាអញ្ចឹងមើលក្នុងនេះមានទេមានទេ
ហ្នឹងហើយតួចិត្តនេះអាធំនេះគឺតួចិត្តមួយអញ្ចឹងមើលនៅក្នុងហ្នឹងមានតែភាសាវេទនាសញ្ញាចេតនាឯកកតាជីវិតិន្ទ្រីមនសិការៈអត់មានអលោភៈអត់មានអតោសៈអត់មានអមោហៈអត់មានលោភៈតោសៈមោហៈអានេះជាវិបាកស៊ីជាវិបាកជាអហេតុកៈអញ្ចឹងតួចិត្តឃើញមួយដែលកើតឡើងព្រឹបហ្នឹងវាមានហេតុណាមួយដើម្បីជាបច្ច័យឲ្យកើតកម្មតទីទេបើសិនជាតួចិត្តហ្នឹងវាមានហេតុនៅក្នុងហ្នឹងដែរចិត្តហ្នឹងអាចបង្កើតកម្មជាលោភៈជាតោសៈបានគណៈឃើញបើសិនជាតួលោភៈតួតោសៈតួមោហៈកើតនៅក្នុងចិត្តឃើញអញ្ចឹងពុទ្ធក៏ចេះខឹងដែរពុទ្ធឃើញដែរពេលព្រះអង្គនិមន្តទៅប្រោះសត្វលោកព្រះអង្គឃើញតាមពិតណាតួចក្ខុវិញ្ញាណព្រះអង្គឃើញអីនឹងយើងឃើញស្មើគ្នាអត់មានលើសគ្នាអីបន្តិចទេតែនៅពេលដែលចិត្តនេះវាមានដំណើរការផ្ដាល់ទៅអាមโนយើងខនវេទៅរឿងផ្សេងពុទ្ធស្អាតតាំងពីនឹងទៅយើងស្អាតតែត្រឹមឃើញត្រឹមលើយើងស្អាតតែត្រឹមហ្នឹងឯងហួសតែពីលើទៅខឹងមកហួសតែពីលើទៅស្រឡាញ់មកអញ្ចឹងពុទ្ធស្អាតតាំងពីឃើញតាំងពីលើទៅហ្នឹងឯងយើងស្អាតដែរតើគណៈលើស្អាតចេះអត់មានកលេសអីបន្តិចគណៈឃើញគណៈលើអត់មានកលេសអីបន្តិចនឹងហ៊ុនតិចថែមគ្រឿងខំក្រៅញ័រឃើញហ្នឹងអញ្ចឹងយល់អហេតុកចិត្តនិងសហេតុកចិត្តដល់តែចិត្តណាក៏ដោយបើមានហេតុណាមួយកើតជាមួយចិត្តនោះឯងហៅថាសហេតុកចិត្តនេះនេះនេះមានមោហៈជាហេតុទេតោសៈនេះជាហេតុអញ្ចឹងថាសហេតុកមានន័យថាជាចិត្តមានហេតុប្រកបជាមួយនឹងតួហេតុប្រកបជាមួយដល់ទៅអ្នកហេតុខុសពីអហេតុកអ្នកហេតុថាមិនមែនជាតួហេតុអញ្ចឹងយើងមើលនៅក្នុងទីនេះចេតសិកជាតួហេតុមានប៉ុន្មានក្នុងនេះក្នុងនេះតួហេតុមានតែ2ទេមោហៈហេតុនិងតោសៈហេតុអញ្ចឹងក្រៅពីនឹងមិនមែនជាតួហេតុទេអ្នកទាំងចិត្តនេះក៏ជាអ្នកហេតុចេតសិកផាសៈសញ្ញាចេតនាឯកកតាទាំងអស់ដែលក្រៅពីនេះគឺមិនមែនជាតួហេតុទេទើបហៅថាជាអ្នកហេតុនៅក្នុងនេះក៏អញ្ចឹងដែរមិញយើងចែកជាហេតុយើងថាជាអ្នកហេតុព្រោះវាមិនមែនជាតួហេតុទេយល់ទេយល់តិចតិចណូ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 ហ្នឹងហើយវាមិនមែនជាតួហេតុទេវាទល់តែវាជាអលោភៈអតោសៈអមោហៈជាតោសៈមោហៈនេះទើបវាជាតួហេតុអញ្ចឹងភាសៈដែលយើងរៀនហ្នឹងវេទនាសញ្ញាសង្ខារចេតនាឯកកតាជីវិតិន្ទ្រីយងមនសិការជាអ្នកហេតុមិនមែនជាតួហេតុទេណាយល់តិចតិចអូសប្បាយចិត្តណាស់ណែអូលើសម៉ោងហើយយើងហ្នឹងបញ្ចប់បន្តិចបញ្ចប់បន្តិចណាហ្នឹងបញ្ចប់នៅសល់2តាគុំពេលដែលយើងគាត់ដាក់ឃើញហ្នឹងអាហ្នឹងគឺថាជាហេតុតកគាត់ដាក់ឃើញអត់មានឃើញអត់មានតួឃើញហ្នឹងអាហេតុតកចិត្តតួលើតួឃើញតួធំផ្លិនដំបងផុតហ្នឹងគឺអហេតុកចិត្តដល់ពីចិត្តយើងចូលទូសៈមកអាហ្នឹងហ្នឹងហ្នឹងទៅសហេតុកវិញហ្នឹងហើយហ្នឹងហើយហ្នឹងអឺប៉ិនសហេតុកហ្នឹងមានល្អមានអាក្រក់ហ្នឹងហើយអឺមិញដោយហេតុហើយហើយជាអ្នកហេតុដោយសោបនៈវាមាន2សោបនៈនិងអសោបនៈអត់បានសេសោបនៈប្រែថាល្អអសោបនៈប្រែថាមិនប្រែថាមិនល្អទេបើប្រែតាមពាក្យហ្នឹងយើងអត់យល់ទេ
ប្រែថាមិនមានសោបនៈចេតសិកណាមួយកើតជាមួយវាទេនោះយើងបែរទៅមើលសោបនៈចេតសិកខាងលើនេះសោបនៈចេតសិក25អញ្ចឹងចាត់ជាអសោបនៈក្នុងទីនេះយើងប្រែយោន័យកុំប្រែយោតាមពាក្យហ្នឹងគឺមិនមានសោបនៈចេតសិកណាមួយនៅជាមួយវាទេឃើញទេអញ្ចឹងប៉ុន្តែមិញនេះជាសោបនៈមិញវាចាត់វាសោបនៈផងអសោបនៈផងអញ្ចឹងហ្នឹងហើយហ្នឹងហើយអាត្មាពយល់ជាកាត់មុនឃើញជាសោបនៈក៏មានជាអសោបនៈក៏មាននេះឥឡូវមកមើលអានេះវិញចាំមើលណាបើសិនជីវិកនៅក្នុងករណីហ្នឹងនេះ6ហ្នឹងកន្លែងហ្នឹងចាត់ជាសោបនៈឬអសោបនៈកន្លែងនេះទាំងអស់នេះភាសាវេទនាសញ្ញាវេទនាហ្នឹងចុះខាងនេះធាតុពិតខាងនេះក៏អសោបនៈខាងនេះក៏ជាអសោបនៈពីព្រោះក្នុងនេះក៏អត់មានសទ្ធាសតិក្នុងនោះដែរក្នុងនេះក៏អត់មានសទ្ធាសតិក្នុងនោះដែរមែនទេធោល្អល្អអាចេតសិកល្អល្អអត់មាននៅក្នុងនោះទេដោយសារតែវាអត់មានធោល្អល្អនៅក្នុងនោះបានហៅថាអសោបនៈអសោបនៈចិត្តមាន30មិនចឹងក្នុងនោះមើលហើយអសោបនៈមាន30អញ្ចឹង30មិនមែនសថាអាក្រក់ទេអញ្ចឹងបើយើងប្រែថាអសោបនៈប្រែថាមិនល្អឬក៏ប្រែថាអាក្រក់យើងប្រែអត់ត្រូវទេពីព្រោះអីនៅក្នុង30ហ្នឹងអាក្រក់មានតែ12ទេអកុសលចិត្ត12នោះហ្នឹងហើយហើយក្រៅអា18ទៀតអត់មានអាក្រក់ណាណាខ្លះផលបោះបន់ខ្លះជាកិរិយាប៉ុន្តែដោយសារនៅក្នុងហ្នឹងមើលទៅអត់មានសោបនៈចេតសិកនៅជាមួយទៅចិត្តហ្នឹងឈ្មោះថាអសោបនៈចិត្តចាប់បានតិចតិចអីចឹងស្មានដឹងថាចាប់មិនសូវបាននេះនេះនេះមកមើលនេះហ្មងទៀតនេះផស្សៈវេទនាសញ្ញាចេតនាឯកកតាជីវិតន្ត្រីមនសិការៈអញ្ចឹងបើសិនជាវាកើតតែមកក្រុមគ្នាវានឹងនៅក្នុងចក្ខុវិញ្ញាណអីចឹងទៅក៏វាឈ្មោះថាអសោបនៈដែរតែវាមិនមែនអកុសលទេគ្រាន់តែវាមិនមានអាពួកនេះកើតជាមួយអ្នកពួកសទ្ធាសតិហេរៈអាផលល្អល្អនឹងកើតជាមួយអញ្ចឹងធូននឹងវាអត់មានធូលល្អកើតជាមួយទៅឈ្មោះថាអសោបនៈនឹងប៉ុន្តែនៅពេលណាដែលផស្សៈវេទនាវាកើតជាមួយនឹងអកុសលវិញក៏វានៅតែឈ្មោះអសោបនៈដដែលពីព្រោះអត់មានវត្តមានរបស់សទ្ធាសតិនឹងកើតជាមួយយល់តិចតិចយល់តិចតិចទៅជាតិវា4បើវានៅមួយល្អវាល្អនៅមួយអាក្រក់វាអាក្រក់ពួកកបៃស៊ីក្នុងអូដូចសំបីតាយើងបាញ់ធ្នូអីចឹងបើអេកកតាបាញ់មិនត្រូវត្រូវតែតម្រង់ផ្ចង់ឲ្យវាជាប់ទៅចាក់អប៉ោងអីចឹងណាត្រូវមានអេកកតាដែរណាស្ដាប់សលេងវាន ឹងណាណណណណហ្នឹងណាអេកកតាមានគ្រប់ប៉ុន្តែវាកើតជាមួយរឿងកុសលវាក៏សើកើតអកុសលវាអកុសលអញ្ចឹងលោកចាស់គឺអសោបនៈហ្នឹងបោកបោកថាដែលវាអត់មានចិត្តសោបនៈជាមួយចាស់បើយើងនិយាយឲ្យវាយល់ហ្មងថាជាពួកធោតដែលមិនមានសោបនៈចេតសិកកើតជាមួយឯសោបនៈ25ហ្នឹងមើលថាអត់មានវត្តមានអាហ្នឹងឯអសោបនៈចាំអានខ្លះ
អាមួយទៀតបញ្ចប់ហ่ะចាត់ជាលោកមិនមែនលោកសង្ឃទេណាលោកនឹងលោកៈនឹងគឺលោកិយៈឬលោកកតតរៈហ្នឹងហើយអញ្ចឹងចេតសិក7ហ្នឹងជាលោកិយៈក៏មានជាលោកកតរៈក៏មានអញ្ចឹងបើវាកើតជាមួយអកុសលចិត្តឬក៏មហាកុសលធម្មតាវាជាលោកិយៈហើយបើកើតនៅក្នុងលោកកតរៈចិត្តវាជាលោកកតតរៈពីព្រោះអីរូបមន្តរបស់យើងថាជាសពចិត្តសាធារណៈចេតសិកជាចិត្តចេតសិកកើតគ្រប់ចិត្តទាំងអស់ហ្នឹងហើយអេវ៉ាំង